អ្នកកើតមកដើម្បីមានជីវិតរស់នៅដ៏អស្ចារ្យអ្នកគួរតែមានសុខបែបយ៉ាងនៅអ្វីដែលអ្នកស្រឡាញ់និងចង់បានការងាររបស់អ្នកគួរតែសប្បាយរីករាយនិងគួរតែទទួលបានជោគជ័យគ្រប់ផ្នែកដែលអ្នកត្រូវការសម្ព័ន្ធភាពរវាងអ្នកនិងមិត្តភ័ក្តិញាតិមិត្តបងប្អូនគួរតែដំណើរទៅដោយរលូនអ្នកគួរមានទ្រព្យសម្បត្តិល្មមគ្រប់គ្រាន់សមរម្យក្នុងការរស់នៅយ៉ាងសុខសប្បាយអស់មួយជីវិតអ្នកគួរតែមានជីវិតប្រៀបដូចជាក្តីស្រមៃគ្រប់វិស័យទាំងអស់បើអ្នកចង់ធ្វើដំណើរកំសាន្តគួរតែអាចធ្វើដំណើរកំសាន្តបានបើចង់ប្រកបរបរអ្វីមួយគួរតែអាចធ្វើបានបើចង់រៀនរាំច្រៀងជិះស្គីឬរៀនភាសាអ៊ីតាលីគួរតែអាចធ្វើទៅបានតាមសេចក្តីត្រូវការបើចង់ក្លាយជាតន្ត្រីករអ្នកវិទ្យាសាស្ត្រអ្នកជំនួញអ្នកច្នៃប្រឌិតតារាភាពយន្តឬចង់ធ្វើជាឪពុកម្ដាយរបស់គេឬមិនថាជាអ្វីក៏ដោយដែលអ្នកចង់ធ្វើអ្នកគួរតែអាចធ្វើបានទាំងអស់រឿងរ៉ាវព្រឹកពេលភ្ញាក់ពីដំណេកអ្នកគួរតែមានមោទនភាពអារម្មណ៍ស្រស់ស្រាយញញឹមញញែមព្រោះអ្នកដឹងថាជាថ្ងៃថ្មីរបស់អ្នកមានតែរឿងល្អនិងបានសើចក្អាកក្អាយអ្នកនឹងមានអារម្មណ៍រឹងពឹងនិងសុវត្ថិភាពអ្នកនឹងមានអារម្មណ៍ល្អចំពោះខ្លួនឯងហើយដឹងថាខ្លួនអ្នកមានតម្លៃមិនអាចកាត់ថ្លៃបានវាប្រកាសណាស់ថាជីវិតរបស់អ្នកគួរតែមានរឿងត្រូវតែតស៊ូប្រឹងប្រែងហើយអ្នកគួរតែមានរឿងត្រូវធ្វើដូច្នោះដែរព្រោះវានឹងជួយឲ្យអ្នករីកចម្រើនទៅមុខប៉ុន្តែអ្នកត្រូវតែយល់ដឹងពីវិធីយកឈ្នះលើបញ្ហាឧបសគ្គទាំងឡាយទាំងអស់ជាមុនសិនអ្នកគួរតែជាអ្នកឈ្នះអ្នកត្រូវតែមានសេចក្តីសុខអ្នកត្រូវតែមានជីវិតដ៏អស្ចារ្យអ្នកមិនមែនកើតមកដើម្បីតស៊ូឈ្មោះឈ្មោះអ្នកមិនមែនកើតមកដើម្បីមានជីវិតទទួលបានភាពសមបំណងត្រឹមតែយូរយូរម្ដងនោះទេអ្នកមិនមែនកើតមកដើម្បីត្រាំត្រែងធ្វើការងារក្នុងមួយថ្ងៃមួយអាទិត្យ5ថ្ងៃហើយមានសេចក្តីសុខត្រឹមតែបន្តិចបន្តួចនៅថ្ងៃចុងសប្តាហ៍នោះទេអ្នកមិនមែនកើតមកដើម្បីមានជីវិតចេះតែធំធយចុះពីមួយថ្ងៃទៅមួយថ្ងៃនោះទេអ្នកមិនមែនកើតមកដើម្បីព្រួយបារម្ភនិងភ័យខ្លាចអ្នកមិនមែនកើតមកដើម្បីអត់ទ្រាំនឹងទុក្ខលំបាកនោះទេបើសិនជាអញ្ចឹងតើជីវិតរបស់អ្នកនឹងមានន័យអ្វីទៅអ្នកគួរតែអាចប្រើប្រាស់ជីវិតរស់នៅយ៉ាងពេញទំហឹងដោយមានសុខបែបយ៉ាងដែលអ្នកត្រូវការហើយទន្ទឹមនឹងនោះក៏ពោពេញទៅដោយសេចក្តីសុខសុខភាពរឹងមាំមានភាពស្រស់ស្រាយភាពរំភើបនិងក្តីស្រឡាញ់ព្រោះនេះគឺជីវិតដ៏អស្ចារ្យនៅក្នុងក្តីស្រមៃរបស់អ្នកគ្រប់បែបយ៉ាងដែលអ្នកចង់ខ្លាយចង់ធ្វើឬចង់មាននោះនៅជាខ្លួនអ្នកជាងការដែលអ្នកយល់ដឹងទៅទៀតព្រោះថាអំណាចខ្ពស់ជាងគ្រប់បែបយ៉ាងដែលអ្នកត្រូវការគឺមានក្នុងខ្លួនអ្នកនេះហើយមានអំណាចខ្ពស់បំផុតនឹងធម្មពលដ៏មហាសាលដែលនៅចាំកំណត់គ្រប់គ្រងចក្រវាលដ៏គ្មានព្រំដែននេះហើយអ្នកក៏ជាផ្នែកមួយនៃអំណាចនេះផងដែរនៅក្នុងសៀវភៅមួយក្បាលនេះខ្ញុំនឹងប្រាប់ពីវិធីទៅកាន់ជីវិតដ៏អស្ចារ្យឲ្យអ្នកបានដឹងអ្នកនឹងប្រទះឃើញអ្វីមួយយ៉ាងដែលមិនគួរឲ្យជឿតទៅនឹងខ្លួនអ្នកផ្ទាល់ជីវិតអ្នកនឹងចក្រវាលជីវិតគឺជារឿងងាយស្រួលជាងការដែលអ្នកធ្លាប់គិតហើយនៅពេលដែលអ្នកចាប់ផ្ដើមយល់ពីវិធីសាស្ត្រធ្វើការងាររបស់ជីវិតរួមជាមួយនឹងអំណាចធម្មពលដែលមាននៅក្នុងខ្លួនអ្នកនោះអ្នកនឹងយល់បានពីភាពអស្ចារ្យរបស់ជីវិតយ៉ាងពេញទំហឹងហើយបន្តមកជីវិតរបស់អ្នកនឹងក្លាយទៅជាជីវិតដ៏អស្ចារ្យភាពអស្ចារ្យរបស់ជីវិតអ្នកកំពុងតែចាប់ផ្ដើមពីពេលនេះទៅហើយអំណាចធម្មពលគឺជាអ្វីខ្ញុំមិនអាចប្រាប់ថាអំណាចធម្មពលជាអ្វីទេប៉ុន្តែខ្ញុំដឹងថាវាមានអត្ថភាពជីវិតមិនមែនជារឿងស្មុគស្មាញជីវិតជារបស់រួមសំទៅដោយផ្នែកផ្សេងផ្សេងត្រឹមតែពីរដឹកចំណែកគត់គឺផ្នែកវិជ្ជមាននិងផ្នែកអវិជ្ជមានផ្នែកនីមួយនីមួយនៃជីវិតរបស់អ្នកមិនថាជាសុខភាពទ្រព្យសម្បត្តិសម្ព័ន្ធភាពការងារឬសេចក្តីសុខបើមិនមែនជាវិជ្ជមានគឺត្រូវតែជាអវិជ្ជមានសម្រាប់អ្នកអ្នកមានទ្រព្យសម្បត្តិល្មមគ្រប់គ្រាន់ឬខ្វះខាតអ្នកមានសុខភាពរឹងមាំឬទន់ខ្សោយអ្នកមានសម្ព័ន្ធភាពរលូនឬរដេបរដប់អាជីពការងារមានភាពប្រណាំងប្រជែងឬទទួលបានផលល្អឬគួរឲ្យអស់សង្ឃឹមឬបរាជ័យអ្នកមានរយៈពេលដ៏ល្អឬឆ្នាំដ៏អាក្រក់ជួនសុខជួនទុក្ខមានរយៈពេលដ៏វិសេសឬមានរយៈពេលដ៏គួរឲ្យតក់ស្លុតបើជីវិតរបស់អ្នកមានរឿងអវិជ្ជាច្រើនជាងវិជ្ជមាននោះបង្ហាញថាត្រូវមានអ្វីខុសប្រក្រតីហើយខ្លួនអ្នកផ្ទាល់ដឹងច្បាស់ថាអ្នកឃើញគេឯងមានសេចក្តីសុខចម្រើនទៅមុខជួបប្រសពតែរឿងល្អៗនៅក្នុងជីវិតអ្នកក៏តែងតែគិតឡើងមកថាអ្នកផ្ទាល់ក៏សមគួរទទួលបានរបស់ទាំងអស់នោះផងដែរនោះគឺជាការត្រឹមត្រូវរបស់អ្នកអ្នកគួរសមមានជីវិតដែលពេញព្រៀបទៅដោយរឿងរ៉ាវល្អពិតៗប្រាកដណាស់មនុស្សភាគច្រើនបានទទួលជោគជ័យនៅក្នុងជីវិតដោយមិនបានដឹងខ្លួននោះទេថាតើធ្វើយ៉ាងដូចម្តេចទើបបានទទួលបានភាពជោគជ័យទាំងអស់នោះមកប៉ុន្តែតាមពិតពួកគេបានធ្វើកិច្ចការមួយចំនួនរួចទៅហើយពលគឺពួកគេបានប្រើនូវអំណាចធម្មពលដែលជាពុបហេតុនៃរឿងរ៉ាវល្អៗទាំងអស់នៅក្នុងជីវិតជ
ជាគោលការណ៍គឺគ្មានការលើកលែងចំពោះនរណាទាំងអស់អូលគឺជនដែលមានជីវិតរស់នៅដ៏ល្អវិសេសវិសាលពួកគេគ្រប់គ្នាសុទ្ធតែប្រើប្រាស់សេចក្តីស្រឡាញ់នៃយីរួមដើម្បីទទួលបានអំណាចដែលបានដានឲ្យកើតនៅរឿងរ៉ាវល្អល្អនិងវិជ្ជមានផងទាំងពួងនៅក្នុងជីវិតនោះគឺសេចក្តីស្រឡាញ់នៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិយើងក្នុងគ្រប់ជាតិសាសន៍ទាំងអស់ទាំងទស្សនវិទូអ្នកប្រាជ្ញអ្នកគិតនិងអ្នកដឹកនាំផងទាំងពួងសុទ្ធតែមានការនិយាយទៅដល់សេចក្តីស្រឡាញ់ជារហូតមកប៉ុន្តែយើងភាគច្រើននៅមិនទាន់យល់ពីគំនិតដ៏ជ្រាលជ្រៅនេះនៅឡើយទេបើទោះបីជាវាមានការទូន្មានសម្រាប់មនុស្សនៅសម័យណាមួយក៏ដោយសការក៏សច្ចធម៌និងគោលគំនិតដែលពួកគេផ្ដល់ឲ្យមនុស្សលោកដោយមិនចេះប្រែប្រួលរហូតមកដល់សព្វថ្ងៃនេះគឺសេចក្តីស្រឡាញ់ព្រោះពេលណាក៏ដោយដែលយើងស្រឡាញ់យើងកំពុងតែប្រើអំណាចធម្មពលដ៏មហិមានៅក្នុងចក្រវាលធម្មពលនៃសេចក្តីស្រឡាញ់ក្តីស្រឡាញ់ជាវត្ថុគ្មានរូបរាងប៉ុន្តែវាមានអត្ថភាពពិតដូចគ្នានឹងខ្យល់អាកាសឬទឹកជាធម្មពលដែលមានអត្ថភាពមានអំពើនិងមានចលនាវាធ្វើចលនាក្នុងសភាពនៃចរន្តចលនាដូចគ្នានឹងទឹកក្នុងមហាសមុទ្រដូច្នោះដែរក្តីស្រឡាញ់ដែលសន្តបុគ្គលដែលនឹងដែរទស្សនវិទូធំធំលើលោកតែនិយាយវាមានភាពខុសគ្នាផ្លែកជាខ្លាំងពីក្តីស្រឡាញ់ដែលមនុស្សជាច្រើនយល់ឃើញវាមានអវ័យលើសពីក្តីស្រឡាញ់ដែលមានរវាងក្រុមគ្រួសារមិត្តភ័ក្តិឬវត្ថុដែលអាចប៉ះពាល់បានផងទាំងពួងទាំងនេះគឺព្រោះតែក្តីស្រឡាញ់មិនមែនត្រឹមតែជាអារម្មណ៍នោះទេតែក្តីស្រឡាញ់គឺជាធម្មពលវិជ្ជមានម្យ៉ាងក្តីស្រឡាញ់មិនមែនជាភាពទន់ខ្សោយឬពុកភ័យអវ័យនោះទេវាគឺជាធម្មពលវិជ្ជមានសម្រាប់ជីវិតក្តីស្រឡាញ់ជាដើមកំណើតនៃអវ័យសពបែបយ៉ាងដែលជាផ្នែកវិជ្ជមាននិងល្អស្រស់បំព្រងជីវិតពុំមានធម្មពលវិជ្ជមានអ្វីទាំងអស់នោះទេគឺមានតែម្យ៉ាងគត់ប៉ុណ្ណោះអំណាចដ៏មហិមារបស់ធម្មជាតិដូចជាទំនេញផានដីឬធម្មពលមេដាយអកេសនីគឺជាវត្ថុដែលយើងមើលមិនឃើញប៉ុន្តែយើងមិនអាចបដិសេធអំណាចធម្មពលរបស់វាបានទេដូច្នេះនឹងក្តីស្រឡាញ់ផងដែរវាគឺជាវត្ថុម្យ៉ាងដែលយើងមើលមិនឃើញប៉ុន្តែវាមានអំណាចធម្មពលដ៏មហិមាខ្លាំងក្លាជាងបណ្ដាធម្មពលធម្មជាតិនានាទាំងអស់អំណាចអំណាងនៃអំណាចធម្មពលចេញពីក្តីស្រឡាញ់ស្ដែងឲ្យយើងឃើញនៅគ្រប់ទិសទីលើពិភពលោកប្រសិនបើយើងគ្មានក្តីស្រឡាញ់ទេនោះជីវិតក៏នឹងពុំមានដែរសូមសាកគិតលោកមើលបន្តិចថាបើគ្មានសេចក្តីស្រឡាញ់តើពិភពលោកនឹងទីជាយ៉ាងណាមុនគេបង្អស់គឺគ្មានអតិភិបរបស់អ្នកអ្នកនឹងគ្មានកំណត់នៅលើលោកមួយនេះបណ្ដាញាតិមិត្តបងប្អូនរបស់អ្នកក៏ដូចគ្នានិយាយឲ្យចំគឺគ្មានមនុស្សសំបីតែម្នាក់ឬប្រសិនបើថាធម្មពលសេចក្តីស្រឡាញ់ឈានដល់ចំណុចបញ្ចប់នៅថ្ងៃនេះពូជអម្បូរមនុស្សជាតិទាំងអស់ច្បាស់ជាថយចុះបន្តិចម្ដងបន្តិចម្ដងហើយនៅទីបំផុតបាត់បង់សង្អស់រលីងពីភពផែនដីរបបកំហើញការច្នៃប្រឌិតនិងការបង្កបង្កើតអ្វីផ្សេងផ្សេងសុទ្ធតែកើតចេញពីសេចក្តីស្រឡាញ់របស់មនុស្សបើគ្មានសេចក្តីស្រឡាញ់របស់បងប្អូនត្រកូលតៃទេយើងមុខតែគ្មានឱកាសបានជាយន្តហោះនោះទេបើគ្មានសេចក្តីស្រឡាញ់របស់អ្នកវិទ្យាសាស្ត្រអ្នកច្នៃប្រឌិតនិងអ្នកសិក្សាស្រាវជ្រាវយើងមុខតែគ្មានអកេសនីម៉ាស៊ីនកម្ដៅពន្លឺនិងគ្មានឱកាសប្រើរថយន្តទូរស័ព្ទឧបករណ៍ប្រើប្រាស់និងបច្ចេកវិទ្យាដែលផ្ដល់ភាពងាយស្រួលដល់ជីវិតរបស់យើងនោះទេបើគ្មានសេចក្តីស្រឡាញ់របស់ស្ថាបនិកនិងជាងសំណង់មុខតែគ្មានផ្ទះគ្មានសំណង់ឬអគារអ្វីទាំងអស់បើគ្មានសេចក្តីស្រឡាញ់មុខតែគ្មានឱសថព្យាបាលជំងឺគ្មានពេទ្យឬឧបករណ៍សង្គ្រោះបន្ទាន់អ្វីទាំងអស់គ្មានគ្រូគ្មានសាលារៀនឬមេរៀនបង្រៀនមានសភៅគ្មានរូបភាពវិចិត្រកម្មគ្មានតន្ត្រីព្រោះថាអ្វីៗគ្រប់បែបយ៉ាងសុទ្ធតែកើតឡើងពីធម្មពលវិជ្ជមាននៃសេចក្តីស្រឡាញ់សូមសាកក្រឡេកមើលជុំវិញខ្លួនអ្នកឥឡូវនេះទៅតើមានវត្ថុអ្វីខ្លះដែលមនុស្សយើងស្ថាបនាឡើងដោយគ្មានក្តីស្រឡាញ់បើសេចក្តីស្រឡាញ់រលាយបាត់ទៅពិភពលោកដ៏ល្វឹងល្វើយនឹងក្លាយទៅជាបាឆាសេចក្តីស្រឡាញ់គឺជាធម្មពលដែលធ្វើឲ្យអ្នកបោះជំហានទៅមុខគ្រប់យ៉ាងដែលអ្នកចង់ក្លាយជាចង់ធ្វើនិងចង់មានសតើទទួលបានមកពីក្តីស្រឡាញ់បើគ្មានក្តីស្រឡាញ់អ្នកនឹងមិនមានចលនាគ្មានធម្មពលអ្វីជំរុញចិត្តឲ្យអ្នកក្រោកពីដំណេកទៅធ្វើការដើរលេងរាំច្រៀងជជែករៀនសូត្រស្ដាប់ភ្លេងឬធ្វើអ្វីៗទាំងអស់នៅក្នុងជីវិតអ្នកគ្រាន់តែជារូបចម្លាក់មួយប៉ុណ្ណោះគឺមកពីធម្មពលវិជ្ជមាននៃសេចក្តីស្រឡាញ់នេះហើយដែលជួយជំរុញរុញច្រានឲ្យអ្នកធ្វើចលនាសាងនូវធម្មពលលើកទឹកចិត្តឲ្យអ្នកចង់ក្លាយជាអ្វីចង់ធ្វើអ្វីនិងចង់មានអ្វីធម្មពលវិជ្ជមាននៃសេចក្តីស្រឡាញ់សាងគ្រប់យ៉ាងដែលល្អប្រណិតបង្កើតអនុភាពវត្ថុប្រណិតហើយអាចកែប្រែផ្លាស់ប្ដូរស្ថានភាពអវិជ្ជមានផ្នែកណាមួយនៃជីវិតរបស់អ្នកបានអ្នកមានអំណាចធម្មពលមកលើសុខភាពរាងកាយរបស់ខ្លួនលើឋានៈទ្រព្យសម្បត្តិលើអាជីពការងាររបស់អ្នក
លើសម្ព័ន្ធភាពនិងលើអ្វីៗគ្រប់យ៉ាងនៅក្នុងជីវិតរបស់អ្នកហើយធម្មពលនៃសេចក្តីស្រឡាញ់នេះវាមានស្រាប់នៅក្នុងខ្លួនអ្នករួចទៅហើយបើអ្នកមានអំណាចកំណត់ជីវិតខ្លួនឯងហើយអំណាចនោះគឺមានស្រាប់នៅក្នុងខ្លួនអ្នកចុះហេតុអ្វីក៏ជីវិតរបស់អ្នកគ្មានអ្វីអស្ចារ្យដូច្នេះសោះហេតុអ្វីក៏ផ្នែកផ្សេងៗនៃជីវិតរបស់អ្នកគ្មានអ្វីល្អប្រសើរដូច្នេះហេតុអ្វីក៏អ្នកមិនអាចបានអ្វីគ្រប់យ៉ាងដែលអ្នកត្រូវការហេតុអ្វីក៏អ្នកមិនអាចធ្វើកិច្ចការសពបែបយ៉ាងដែលខ្លួនចង់ធ្វើហេតុអ្វីក៏អ្នកមានអារម្មណ៍មិនគ្រប់ចិត្តចំពោះជីវិតប្រចាំថ្ងៃចម្លើយគឺអ្នកមានសិទ្ធិជ្រើសរើសបានអ្នកអាចជ្រើសរើសបានថាតើខ្លួនអ្នកអាចស្រឡាញ់និងប្រាថ្នាធម៌ពលវិជ្ជមាននេះស័ក្តិសមនឹងតម្លៃដែរឬទេមិនថាអ្នកដឹងខ្លួនឬមិនដឹងខ្លួនក៏ដោយនៅក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកមួយថ្ងៃមួយថ្ងៃមួយនាទីមួយនាទីអ្នកតែងតែធ្វើការជ្រើសរើសជានិច្ចដោយពុំលើកលែងឡើយរាល់លើកដែលអ្នកជួបប្រទះនឹងអ្វីល្អល្អនៅក្នុងជីវិតបានន័យថាអ្នកស្រឡាញ់និងបានប្រាថ្នាធម៌ពលវិជ្ជមាននៃសេចក្តីស្រឡាញ់នេះរាល់លើកដែលអ្នកបានជួបប្រទះនឹងរឿងរ៉ាវមិនល្អគឺអ្នកមិនស្រឡាញ់ហើយលទ្ធផលក៏ចេញមកជាអវិជ្ជមានក្តីស្រឡាញ់គឺជាដើមកំណើតនៃសុភមង្គលផងទាំងពួងនៅក្នុងជីវិតកង្វះខាតក្តីស្រឡាញ់គឺជាដើមកំណើតនៃវត្ថុអពមង្គលទាំងឡាយនិងក្តីទុក្ខលំបាកផងទាំងពួងគឺជាការសោកស្ដាយណាស់ដែលសពថ្ងៃនេះមនុស្សភាគច្រើនលើលោករួមទាំងនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិនាក៏ពេលកន្លងមកមិនព្រមទទួលស្គាល់និងបានយល់ដឹងពីអំណាចនៃសេចក្តីស្រឡាញ់នេះប៉ុន្មានឡើយក្តីស្រឡាញ់ជាធម្មពលដ៏មានអានុភាពខ្ពស់បំផុតនៅលើពិភពលោកប៉ុន្តែគេស្គាល់ពីវាតិចបំផុតនៅលើពិភពលោកនៅពេលនេះអ្នកបានយល់ដឹងពីរឿងរ៉ាវធម្មអំណាចធម្មពលតែមួយគត់ដែលបណ្ដាលវត្ថុប្រណិតផងទាំងពួងក្នុងជីវិតឲ្យអ្នកបានហើយអ្នកប្រើប្រាស់វាក្នុងការកែលម្អជីវិតទាំងអស់របស់អ្នកបានផងដែរប៉ុន្តែជាដំបូងអ្នកត្រូវយល់ថាតើសេចក្តីស្រឡាញ់នោះវាអាចធ្វើការបានយ៉ាងដូចម្តេចខ្លះច្បាប់នៃក្តីស្រឡាញ់ច្បាប់ធម្មជាតិគ្រប់គ្រងចក្រវាលយើងអាចជិះយន្តហោះទៅណាមកណាបានគឺព្រោះតែប្រព័ន្ធការហោះហើរធ្វើការសមស្របជាមួយនឹងច្បាប់ធម្មជាតិច្បាប់រូបវិទ្យាមិនមែនកែប្រែដើម្បីឲ្យយើងអាចហោះហើរបាននោះទេយើងឯនេះទេដែលអាចរកវិធីធ្វើខ្លួនឲ្យត្រូវគ្នានឹងច្បាប់ធម្មជាតិហើយពេលយើងអាចធ្វើបានដូចនោះហើយទើបយើងអាចហោះបានរីឯច្បាប់រូបវិទ្យាគឺជាច្បាប់គ្រប់គ្រងការហោះហើរកម្លាំងទំនាញផែនដីនិងចរន្តអគ្គិសនីដូចគ្នានេះដែរមានក្រឹតក្រមមួយបែបសម្រាប់បង្គប់បញ្ជាលើក្តីស្រឡាញ់នេះអ្នកអាចប្រើធម្មពលនៃសេចក្តីស្រឡាញ់មកផ្លាស់ប្តូរជីវិតរបស់អ្នកបានលុះត្រាណាតែអ្នកយល់ពីក្រឹតក្រមដែលជាច្បាប់ដ៏មានអានុភាពបំផុតនៅក្នុងចក្រវាលនេះនេះគឺច្បាប់នៃការស្រូបទាញគ្រប់លំដាប់ឋានៈទាំងអស់រាប់តាំងពីរឿងធំរហូតបំផុតរហូតដល់រឿងតូចបំផុតច្បាប់នៃការស្រូបទាញគឺជាវត្ថុដែលគ្រប់គ្រងពិភពលោកទាំងអស់នៅក្នុងរង្វង់ចក្រវាលនិងបង្កើតគ្រប់អាតូមនិងម៉ូលេគុលកម្លាំងស្រូបទាញរបស់ព្រះអាទិត្យធ្វើឲ្យផ្កាយព្រះគ្រោះតម្រៀបជួរគ្នាក្នុងប្រព័ន្ធសូរ្យគតិជំនួសឲ្យអណ្ដែតត្រសាច់ក្នុងអវកាសដោយគ្មានគោលដៅកម្លាំងស្រូបទាញរបស់ផែនដីធ្វើឲ្យអ្នកមនុស្សគ្រប់គ្នាគ្រប់សភាវៈមានជីវិតទាំងរុក្ខជាតិសពសត្វរហូតដល់សារធាតុរ៉ែផ្សេងៗអាចដិតជាប់នៅលើសម្បកផែនដីបានធម្មពលនៃការស្រូបទាញស្ដែងចេញឲ្យឃើញនៅគ្រប់លំហនៃធម្មជាតិរាប់តាំងពីការស្រូបសត្វល្អិតគ្រាប់ពូជស្រូបយកសារធាតុអាហារពីដីរហូតដល់ភាវៈមានជីវិតផងទាំងពួងដែលត្រូវស្រូបទាញឲ្យចូលជាក្រុមពូជអម្បោជាខ្សែស្រឡាយជាមួយគ្នាធម្មពលនៃការស្រូបទាញដើរតួនាទីទីលើអស់សពសត្វក្នុងព្រៃត្រីក្នុងទឹកនិងបក្សាបក្សីនៅឯអាកាសវេហាធ្វើឲ្យពូជអម្បោនីមួយៗចេះតែកើនចំនួនច្រើនឡើងច្រើនឡើងរហូតក្លាយជាវងឬជាក្រុមធម្មពលនៃការស្រូបទាញធ្វើឲ្យកោសិកានៅក្នុងរាងកាយអ្នករួមបញ្ចូលគ្នាបានធ្វើឲ្យធាតុផ្សំផ្សេងផ្សេងមករួមគ្នាជាផ្ទះនិងជាសង្ហារឹមផ្សេងផ្សេងធ្វើឲ្យរថយន្តដែលអ្នកបើកបរអឹបជាប់នៅលើថ្នល់ទឹកដែលអ្នកពិសាស្ថិតនៅក្នុងកែវអ្វីគ្រប់បែបយ៉ាងដែលអ្នកប្រើស្ថិតនៅកន្លែងរបស់វាបានដោយធម្មពលនៃការស្រូបទាញការស្រូបទាញគឺជាធម្មពលដែលធ្វើឲ្យមនុស្សគ្រប់គ្នារួមគ្នាស្រូបទាញមនុស្សឲ្យមកកសាងទីក្រុងប្រទេសជាតិក្រុមជំរុំនិងសមាគមដែលមានចំណាប់អារម្មណ៍រួមគ្នាវាគឺជាធម្មពលដែលធ្វើឲ្យមនុស្សម្នាក់ចាប់អារម្មណ៍ពីវិទ្យាសាស្ត្រហើយម្នាក់ទៀតចាប់អារម្មណ៍ពីការធ្វើអាហារជាធម្មពលដែលធ្វើឲ្យមនុស្សរួមគ្នាជាក្រុមលេងកីឡាឬលេងតន្ត្រីផ្សេងផ្សេងចាប់អារម្មណ៍សត្វព្រៃនិងសត្វស្រុកប្រភេទផ្សេងផ្សេងការស្រូបទាញគឺជាធម្មពលដែលធ្វើឲ្យអ្នកឆ្ពោះទៅរករបស់របរឬទីកន្លែងដែលអ្នកចូលចិត្តស្រូបទាញអ្នកឲ្យរាប់អានមិត្តភ័ក្តិនិងបុគ្គលដែលអ្នកស្រឡាញ់ធម្មពលស្រូបទាញរបស់ក្តីស្រឡាញ់បាទអញ្ចឹងតើអ្វីជាធម្មពលនៃការស្រូបទាញ
ធម្មពលនៃការស្រុបទាញគឺជាធម្មពលនៃសេចក្តីស្រឡាញ់ការស្រុបទាញគឺសេចក្តីស្រឡាញ់នៅពេលដែលអ្នកមានអារម្មណ៍ដូចត្រូវបានស្រុបទាញឲ្យចូលទៅរកអាហារដ៏ឈ្ងុយឆ្ងាញ់របស់ខ្លួនអ្នកនឹងមានអារម្មណ៍ថាដល់ក្តីស្រឡាញ់ដែលមានចំពោះអាហារមួយមុខនោះបើគ្មានការស្រុបទាញអ្នកក៏នឹងគ្មានអារម្មណ៍អ្វីសោះឡើយអាហារគ្រប់ប្រភេទមុខជាមានរសជាតិដូចគ្នាទាំងអស់សម្រាប់អ្នកហើយអ្នកនឹងមិនដឹងខ្លួនទៀតទេថាអ្នកចូលចិត្តឬមិនចូលចិត្តអ្វីព្រោះអ្នកមិនត្រូវបានស្រុបទាញឲ្យចូលទៅរកអ្វីសោះឡើយអ្នកនឹងពុំមានអារម្មណ៍ដូចដែលបានស្រុបទាញឲ្យចូលទៅរកនរណាម្នាក់ទីក្រុងណាមួយផ្ទះឡានកីឡាការងារតន្ត្រីសម្លៀកបំពាក់ឬអ្វីផ្សេងៗក៏ដោយព្រោះធម្មពលនៃការស្រុបទាញនេះឯងដែលធ្វើឲ្យអ្នកទទួលដឹងពីសេចក្តីស្រឡាញ់ច្បាប់នៃការស្រុបទាញឬច្បាប់នៃសេចក្តីស្រឡាញ់គឺជាវត្ថុតែមួយច្បាប់នៃការស្រុបទាញគឺជាច្បាប់នៃសេចក្តីស្រឡាញ់ហើយក៏ជាច្បាប់ដ៏មានអានុភាពដែលធ្វើឲ្យវត្ថុសពបែបយ៉ាងនៅរួមគ្នាដោយចុះសម្រុងហើយក្នុងនោះមានតាំងពីហ្គាឡាក់ស៊ីរាប់មិនអស់រហូតដល់អាតូមវាគឺជាច្បាប់ដែលអនុវត្តមកលើវត្ថុគ្រប់បែបយ៉ាងនិងឆ្លងកាត់រោតាមរាល់វត្ថុគ្រប់យ៉ាងនៅក្នុងចក្រវាលហើយក៏ជាច្បាប់ដែលកំពុងតែអនុវត្តមកលើជីវិតរបស់អ្នកផងដែរតាមក្រិតក្រមទូទៅច្បាប់នៃការស្រុបទាញកំណត់ឲ្យវត្ថុដូចគ្នាស្រុបគ្នាទៅវិញទៅមកបើនិយាយឲ្យងាយស្រួលសម្រាប់ជីវិតអ្នកនោះគឺបើអ្នកឲ្យអ្វីអ្នកនឹងទទួលបានរបស់នោះត្រឡប់មកវិញអ្វីក៏ដោយដែលអ្នកផ្ដល់ឲ្យដល់ជីវិតនេះនោះគឺជាអ្វីដែលអ្នកទទួលបានចំពោះជីវិតមួយនេះច្បាប់នៃការស្រុបទាញចង្អុលបង្ហាញថាអ្វីដែលអ្នកផ្ដល់ឲ្យគឺជាអ្វីដែលអ្នកស្រុបទាញត្រឡប់មករកខ្លួនអ្នកវិញពិតប្រាកដរាល់គ្រប់កម្លាំងចលករតែងតែមានកម្លាំងតបស្នងដែលមានទំហំប៉ុនគ្នាប៉ុន្តែស្ថិតនៅក្នុងទិសដៅផ្ទុយគ្នាការផ្ដល់ឲ្យគ្រប់រូបភាពបង្កឲ្យកើតមានកម្លាំងតបស្នងនៃការទទួលក្នុងទិសដៅផ្ទុយគ្នាហើយអ្វីដែលអ្នកទទួលគឺស្មើនឹងអ្វីដែលអ្នកឲ្យចិននិចអ្វីក៏ដោយដែលអ្នកឲ្យមកលើផែនដីនេះមកលើជីវិតនេះអ្នកគឺត្រូវត្រឡប់មករកអ្នកវិញនេះគឺជាច្បាប់រូបវិទ្យានិងច្បាប់គណិតវិទ្យារបស់ចក្រវាលបើអ្នកឲ្យអ្វីដែលជាវិជ្ជមានអ្នកក៏ទទួលបានអ្វីដែលជាវិជ្ជមានបើអ្នកឲ្យអ្វីដែលជាអវិជ្ជមានអ្នកក៏ទទួលបានអ្វីដែលជាអវិជ្ជមានអ្នកឲ្យអ្វីដែលវិជ្ជមានអ្នកនឹងទទួលបានជីវិតដែលពោពេញទៅដោយអ្វីដែលជាវិជ្ជមានអ្នកឲ្យអ្វីដែលជាអវិជ្ជមានអ្នកនឹងទទួលបានជីវិតដែលពោពេញទៅដោយអ្វីដែលជាអវិជ្ជមានអញ្ចឹងតើអ្នកអាចឲ្យអ្វីជាវិជ្ជមានឬអ្វីជាអវិជ្ជមានបានដូចម្តេចនោះគឺត្រូវឆ្លងកាត់អារម្មណ៍និងគិតរបស់អ្នកនេះឯងគ្រប់ពេលគ្រប់នីតិអ្នកកំពុងតែផ្ដល់កំណត់ដែលជាវិជ្ជមានឬកំណត់ដែលជាអវិជ្ជមានចេញទៅមិនថាជាវិជ្ជមានមិនឬមិនថាអវិជ្ជមាននោះទេគឺកំណត់អ្វីដែលអ្នកទទួលបានត្រឡប់មកវិញនៅក្នុងជីវិតបុគ្គលម្នាក់ម្នាក់កន្លែងនីមួយនីមួយហេតុការណ៍នីមួយនីមួយដែលចូលមកឆ្លងកាត់នៅក្នុងជីវិតអ្នកកំឡុងពេលវេលានីមួយនីមួយនោះសុទ្ធតែទទួលបានការស្រូបទាញត្រឡប់មកវិញអ្នកដោយអារម្មណ៍នឹកគិតដែលអ្នកបានផ្ដល់ចេញទៅជីវិតរបស់អ្នកមិនមែនបង្ករូបរាងដោយខ្លួនឯងទេអ្នកទទួលបានសពបែបយ៉ាងនៅក្នុងជីវិតគឺឈរលើមូលដ្ឋាននៃវត្ថុដែលអ្នកឲ្យទៅចូលឲ្យពេលនេះនោះអ្នកនឹងទទួលបានផងដែរអ្នកអាចឲ្យប៉ុណ្ណាអ្នកក៏នឹងទទួលបានត្រឡប់មកវិញក៏ប៉ុណ្ណោះដែរនៅពេលដែលអ្នកឲ្យនូវជំនួយនិងការគាំទ្រដល់មិត្តណាម្នាក់ដែលរៀបចំរុះរើផ្ទះជឿជាក់ចុះថាជំនួយនិងការគាំទ្រនឹងត្រឡប់មកកាន់អ្នកវិញយ៉ាងឆាប់រហ័សរៀបដូចជាផ្លេចបន្ទោលនៅពេលដែលអ្នកផ្ដល់កំហឹងដល់មនុស្សនៅក្នុងគ្រួសារដែលធ្វើឲ្យអ្នកខកបំណងកំហឹងនោះនឹងត្រឡប់មករកអ្នកវិញដោយកប់ខ្លួននៅក្នុងបរិស្ថាននៃជីវិតរបស់អ្នកអ្នកកំពុងតែសាងជីវិតប្រកបដោយអារម្មណ៍និងគិតរបស់ខ្លួនអ្នកផ្ទាល់អារម្មណ៍និងគិតរបស់អ្នកបង្កើតសពបែបយ៉ាងដែលបង្កើតឡើងចំពោះអ្នកនិងគ្រប់បទពិសោធន៍នៅក្នុងជីវិតរបស់អ្នកបើអ្នកគិតនឹងមានអារម្មណ៍ថាថ្ងៃនេះខ្ញុំរវល់និងតានតឹងពេញមួយថ្ងៃវានឹងស្រូបទាញមនុស្សលក្ខណ្ឌបរិស្ថាននិងហេតុការណ៍ផ្សេងៗដែលនឹងធ្វើឲ្យថ្ងៃនេះពោពេញទៅដោយរឿងស្មុគស្មាញនិងតប់ប្រមល់ប៉ុន្តែបើអ្នកគិតអ្នកនឹងមានអារម្មណ៍ថាជីវិតពិតជាល្អប្រសើរចំពោះខ្ញុំមែនទែននោះនឹងស្រូបទាញមនុស្សលក្ខណ្ឌបរិស្ថាននិងហេតុការណ៍ផ្សេងៗដែលធ្វើឲ្យជីវិតអ្នកបានល្អប្រសើរពិតមែនអ្នកគឺជាមេដែកច្បាប់នៃការស្រូបទាញប្រគល់សពបែបយ៉ាងក្នុងជីវិតរបស់អ្នកដោយអាស្រ័យលើមូលដ្ឋាននៃវត្ថុដែលអ្នកឲ្យទៅមិនដែលផន់ច្រឡំអ្នកស្រូបទាញនឹងទទួលបានលក្ខខណ្ឌបច្ច័យនៃភាពស្ដុកស្ដម្ភសុខភាពសម្ព័ន្ធភាពអាជីពការងារនិងហេតុការណ៍ឬបទពិសោធន៍គ្រប់បែបយ៉ាងក្នុងជីវិតដោយអាស្រ័យលើមូលដ្ឋាននៃអារម្មណ៍និងគិតដែលអ្នកផ្ដល់ទៅពេលដែលអ្នកឲ្យគំនិតនិងអារម្មណ៍វិជ្ជមានចំពោះទ្រព្យសម្បត្តិមានប្រាក់
វាក៏នឹងស្រូបទាញលក្ខខណ្ឌបច្ច័យដែលជាវិជ្ជមានមនុស្សនិងហេតុការណ៍ដែលធ្វើឲ្យទ្រព្យសម្បត្តិមាសប្រាក់ចូលមករកអ្នកកាន់តែច្រើនឡើងបើឲ្យគំនិតនិងអារម្មណ៍អវិជ្ជមានចំពោះទ្រព្យសម្បត្តិមាសប្រាក់នោះវានឹងស្រូបទាញលក្ខខណ្ឌបច្ច័យដែលអាចជាអវិជ្ជមានមនុស្សនិងហេតុការណ៍ដែលធ្វើឲ្យអ្នកត្រូវខ្វះខាតខ្សត់ខ្សោយទ្រព្យសម្បត្តិទៅតាមនោះដែរខ្ញុំមិនដឹងសូថាមនុស្សជាតិមានការភ្ញាក់រលឹកក្នុងប្រតិបត្តិតាមច្បាប់នៃសេចក្តីស្រឡាញ់ដែរឬទេប៉ុន្តែនោះមិនមែនជារឿងដែលខ្ញុំត្រូវញញើតនោះទេព្រោះទោះជាយ៉ាងណាច្បាប់នៃសេចក្តីស្រឡាញ់នេះនឹងដើរតួនាទីដូចគ្នានឹងច្បាប់ទំនាញផែនដីដែរមិនថាយើងទទួលស្គាល់វាឬក៏អត់នោះទេមហាធម៌កន្តិពិតណាស់នៅក្នុងលក្ខនៅក្នុងគណៈពេលដែលអ្នកគិតនឹងមានអារម្មណ៍នោះច្បាប់នៃការស្រុបទៀងក៏កំពុងតែតបស្នងមកឲ្យអ្នកវិញផងដែរមិនថាជាអារម្មណ៍នៅគិតល្អឬអាក្រក់អ្នកនឹងផ្ដល់វាឲ្យចេញទៅហើយវានឹងត្រឡប់មករកអ្នកវិញដោយស្វ័យប្រវត្តិហើយវាប្រកាសប្រជាដូចនឹងសម្លេងខ្ទរដែលជះចេញទៅអញ្ចឹងនោះមានន័យថាអ្នកអាចផ្លាស់ប្ដូរជីវិតអ្នកបានដោយការផ្លាស់ប្ដូរគំនិតនិងអារម្មណ៍ចូលផ្ដល់តែគំនិតនិងអារម្មណ៍ល្អល្អពេលនោះអ្នកនឹងកែប្រែជីវិតរបស់អ្នកដោយខ្លួនឯងបានគំនិតបែបវិជ្ជមាននិងអវិជ្ជមានការគិតរបស់អ្នកទាំងពាក្យពេចន៍នៅក្នុងចិត្តនិងពាក្យពេចន៍ដែលអ្នកបាននិយាយចេញមកខ្លាំងខ្លាំងពេលដែលអ្នកនិយាយជាមួយនរណាម្នាក់ថាថ្ងៃនេះធៀបឱកាសល្អណាស់អ្នកគិតមកជាមុនទើបបញ្ចេញសម្លេងមកតាមក្រោយគំនិតរបស់អ្នកនឹងខ្លាយទៅជាអំពើរបស់អ្នកផងដែរពេលក្រោយពីដំណេកនេះពេលព្រឹកអ្នកត្រូវតែគិតថាក្រោយជាមុនសិនមុនពេលដែលអ្នកបើរើបំរាស់ខ្លួនក្រោយពីក្រេឡើងពិតប្រាកដអ្នកអាចធ្វើអ្វីដោយមិនបានគិតទុកជាមុនខ្លួនអ្នកនឹងធ្វើកិច្ចការនោះទេគំនិតរបស់អ្នកជាតួអង្គចង្អុលបង្ហាញថាពាក្យសម្ដីនិងអំពើរបស់អ្នកស្ដែងចេញមកជាវិជ្ជមានឬអវិជ្ជមានតែអ្នកអាចដឹងបានយ៉ាងដូចម្ដេចថាគំនិតរបស់អ្នកវិជ្ជមានឬអវិជ្ជមានគំនិតរបស់អ្នកវិជ្ជមាននៅពេលណាដែលគិតដល់អ្វីដែលអ្នកស្រឡាញ់និងត្រូវការហើយគំនិតអវិជ្ជមានគឺគំនិតដែលតាក់ទិនទៅនឹងអ្វីដែលអ្នកមិនស្រឡាញ់និងមិនត្រូវការតាមពិតទៅវាគ្រាន់តែជារឿងងាយៗប៉ុណ្ណោះមិនថាអ្នកមានបំណងប្រាថ្នាអ្វីនៅក្នុងជីវិតបង្ហាញថាអ្នកត្រូវតែស្រឡាញ់វត្ថុនោះសូមសក្កិតមើលឲ្យស្រួលតើអ្នកមិនត្រូវការរបស់ណាដែលអ្នកមិនស្រឡាញ់ពិតមែនដែរឬទេគ្រប់គ្នាម្នាក់ៗត្រូវការតែចំពោះរបស់ដែលខ្លួនស្រឡាញ់តែប៉ុណ្ណោះគ្មាននរណាត្រូវការរបស់ដែលខ្លួនមិនស្រឡាញ់នោះទេនៅពេលដែលអ្នកគិតឬនិយាយពីរបស់ដែលអ្នកស្រឡាញ់នឹងត្រូវការដូចជាខ្ញុំចូលចិត្តស្បែកជើងមួយគូនេះវាស្អាតខ្លាំងណាស់នោះជាការគិតរបស់អ្នកក៏មានលក្ខណៈវិជ្ជមានហើយគំនិតវិជ្ជមាននេះនឹងជះត្រឡប់មករកអ្នកវិញក្នុងទម្រង់ជារបស់ដែលអ្នកស្រឡាញ់នោះគឺស្បែកជើងដ៏ស្រស់ស្អាតមួយគូហើយពេលដែលអ្នកគិតឬនិយាយរបស់ដែលអ្នកមិនស្រឡាញ់និងមិនត្រូវការដូចជាមើលថ្លៃស្បែកជើងមួយគូនេះកោលដល់ហើយអ្នកគិតក្នុងផ្លូវអវិជ្ជមានហើយគំនិតអវិជ្ជមានបែបនេះនឹងចេះត្រឡប់មកកាន់អ្នកក្នុងទម្រង់ជារបស់ដែលអ្នកមិនប្រាថ្នាពោលគឺជារបស់ដែលថ្លៃហួសហេតុសម្រាប់អ្នកមនុស្សភាគច្រើនតែងតែចំណាយពេលគិតនិងនិយាយពីរបស់ដែលខ្លួនមិនស្រឡាញ់ច្រើនជាងរបស់ដែលខ្លួនស្រឡាញ់ពួកគេចេះតែផ្ដល់គំនិតអវិជ្ជមានច្រើនជាងផ្ដល់ក្តីស្រឡាញ់ដូច្នេះទើបពួកគេបានត្រឹមតែកាត់ផ្ដាច់ខ្លួនឯងចេញពីរបស់ល្អល្អនៅក្នុងជីវិតផងទាំងពួងវាមិនអាចទៅរួចទេដែលថានរណាម្នាក់អាចមានជីវិតសុខសប្បាយដោយគ្មានក្តីស្រឡាញ់ជនដែលមានជីវិតរស់នៅដោយសុខសប្បាយគេគិតនឹងនិយាយពីរបស់ដែលខ្លួនស្រឡាញ់ច្រើនជាងរបស់ដែលខ្លួនមិនស្រឡាញ់ចំណែកឯមនុស្សដែលមានជីវិតត្រូវអត់ទ្រាំពុះពៀនិងទុក្ខលំបាកគេគិតនឹងនិយាយពីរបស់ដែលខ្លួនមិនស្រឡាញ់ច្រើនជាងរបស់ដែលខ្លួនស្រឡាញ់នោះឯងមានពាក្យតែមួយម៉ាត់គត់ដែលដោះលែងឲ្យយើងមានសេរីភាពផុតពីសេចក្តីទុក្ខលំបាកនៃជីវិតនោះគឺពាក្យស្រឡាញ់ Sophocles និយាយពីអ្វីដែលខ្លួនស្រឡាញ់ពេលដែលអ្នកជជែកពីរឿងលំបាកលំបិនខាងប្រកាសបែកបាក់សម្ព័ន្ធភាពការជឿចាប់ឬសំបីតែរឿងមុខរបរជួញដូរដែលកំពុងធ្លាក់ចុះនេះគឺអ្នកមិនបាននិយាយពីអ្វីដែលខ្លួនអ្នកស្រឡាញ់នោះទេពេលអ្នកនិយាយពីព័ត៌មានអាក្រក់នៅក្នុងទំព័រកាសែតនិយាយដល់បុគ្គលឬស្ថានភាពដែលបង្កភាពតប់ប្រមល់ដែលរំខានដល់អ្នកក៏មិនបាននិយាយដល់របស់ដែលអ្នកស្រឡាញ់ការរអ៊ូរទាំរឿងស្មុគស្មាញរបស់អ្នកការទៅមិនទាន់ការណាត់ជួបស្ទះចរាចរណ៍ឬខកដំណើរគឺសុទ្ធតែជាការនិយាយទៅដល់អ្វីដែលអ្នកមិនស្រឡាញ់ក្នុងមួយថ្ងៃតែងតែមានរឿងរ៉ាវផ្សេងៗបន្តិចមិនទួចកើតឡើងជាច្រើនបើរវល់តែនិយាយពីរឿងដែលខ្លួនមិនចូលចិត្តមិនស្រឡាញ់រឿងតូចតាចកំពេកកំពុកទាំងនេះនឹងនាំមកនូវភាពតប់ប្រមល់អំពូលទុកស្មុគស្មាញមកកាន់ជីវិតរបស់អ្នកកាន់តែច្រើនឡើងបន្តទៀតអ្នកត្រូវតែនិយាយពីរឿងល្អៗជារៀងរាល់ថ្ងៃនិយាយពីការណាត់ជួបដែលដំណើរទៅដោយរលូននិយាយពីការចូលចិត្តភាពទៀងទាត់ពេលវេលារបស់អ្នកនិយាយពីសុខភាពល្អដែលអ្នកពេញចិត្តនិយាយពីផលរបរដែលអ្នកបានចំណេញ
និយាយពីស្ថានភាពនិងដំណើរជីវិតប្រចាំថ្ងៃរលូនសប្បាយសប្បាយអ្នកត្រូវតែនិយាយពីអ្វីដែលអ្នកស្រឡាញ់ដើម្បីជាការនាំមកនូវអ្វីដែលអ្នកស្រឡាញ់មកកាន់ខ្លួនអ្នកបើអ្នករវល់តែរអ៊ូរទាំស្ដីបន្ទោសរឿងដែលខ្លួនមិនចូលចិត្តគឺស្មើនឹងអ្នកឃុំខ្លួនឯងដូចជាសារិកាក្នុងទ្រុងអញ្ចឹងរឿងរាល់លើកដែលអ្នកនិយាយពីអ្វីដែលអ្នកមិនស្រឡាញ់អ្នកបានបន្ថែមបង្គោលមួយទៀតដល់ទ្រុងឃុំខ្លួនអ្នកផ្ទាល់ហើយវាជាការរារាំងឲ្យអ្នកឃ្លាតចេញពីរឿងល្អល្អផងទាំងពួងជនដែលមានជីវិតប្រប្រីគេនិយាយតែពីអ្វីដែលខ្លួនគេស្រឡាញ់ប្រតិកម្មបែបនេះធ្វើឲ្យពួកគេបើកចំហទទួលយករឿងដែលល្អល្អមកកាន់ជីវិតដោយគ្មានដែនកំណត់មានសេរីភាពប្រៀបដូចជាបក្សីហោះហើរលើវេហាអ្នកមានជីវិតល្អប្រសើរទៅបានលុះត្រាតែអ្នកបំផ្លាញមង្គលទ្រង់ដែលឃុំខ្លួនអ្នកចូលផ្ដល់ក្តីស្រឡាញ់និយាយពីអ្វីដែលអ្នកស្រឡាញ់ពេលនោះក្តីស្រឡាញ់នឹងដោះលែងអ្នកឲ្យមានសេរីភាពអស់លោកអ្នកនឹងបានដឹងការពិតហើយការពិតនោះនឹងធ្វើឲ្យលោកអ្នកទៅជាទេយ្យទានគ្មានអ្វីមិនអាចទៅរួចសម្រាប់ធម្មពលនៃសេចក្តីស្រឡាញ់នោះទេមិនថាអ្នកជានរណាឬកំពុងតែជួបប្រទះនូវបញ្ហាអ្វីធម្មពលនៃសេចក្តីស្រឡាញ់នឹងដោះលែងអ្នកឲ្យមានសេរីភាពខ្ញុំស្គាល់នារីម្នាក់នាងបានប្រើសេចក្តីស្រឡាញ់កំទេចចម្រឹងដែកដែលឃុំឃាំងខ្លួននាងបានសម្រេចកាលនោះនាងធ្លាក់ខ្លួនក្នុងស្ថានភាពក្រលំបាកជាខ្លាំងនាងត្រូវចិញ្ចឹមបីបាច់ថែរក្សា3កូនតែម្នាក់ឯងក្រោយពីឆ្លងកាត់ជីវិតអាពាហ៍ពិពាហ៍ដ៏កំណាចអស់រយៈពេល20ឆ្នាំប៉ុន្តែសេចក្តីទុក្ខលំបាកវេទនាមិនបានធ្វើឲ្យនាងកើតមានអារម្មណ៍ខឹងគុំគួនឬខ្លាចទៅជាមនុស្សដែលមានទុក្ខអ្វីនោះទេនាងមិនធ្លាប់ដាក់ទោសកំហុសចំពោះខ្លួនឯងជាស្ដីនឹងទៀកអតីតស្វាមីរបស់នាងទេនាងមានតែផ្ដល់គំនិតវិជ្ជមាននិងពាក្យសម្ដីវិជ្ជមានពីបរិសនៅក្នុងសុបិនថ្មីម្នាក់ទៀតដ៏ពិសេសនឹងសម័យថាទៅដើរលេងកំសាន្តនៅអឺរ៉ុបទៀតផងទោះជានាងគ្មានប្រាក់នៅក្នុងការដើរកំសាន្តនាងនៅតែធ្វើលិខិតឆ្លងដែនទិញរបស់របរប្រើប្រាស់ផ្សេងៗសម្រាប់ដើរកំសាន្តទៅកាន់អឺរ៉ុបក្នុងក្តីស្រមៃដែរក្រោយមកនាងបានជួបនឹងបរិសនៅក្នុងសបិនដ៏ល្អម្នាក់អ្នកទាំងពីរបានរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាហើយនាងបានផ្លាស់ប្ដូរទៅរស់នៅផ្ទះរបស់ស្វាមីនៅឯប្រទេសអេស្ប៉ាញគឺជាផ្ទះដែលនៅមាត់ឆ្នេរមើលឃើញទេសភាពសមុទ្រដ៏ស្រស់ស្អាតនាងបានរស់នៅទីនោះប្រកបដោយសេចក្តីសុខរហូតមកដល់សពថ្ងៃនេះស្ត្រីម្នាក់នេះមិនធ្លាប់ហើបមាត់និយាយពីអ្វីដែលនាងមិនស្រឡាញ់តតែសោះនាងជ្រើសរើសផ្ដល់ក្តីស្រឡាញ់ដោយការគិតនិងនិយាយពីអ្វីដែលខ្លួនស្រឡាញ់ការធ្វើអំពើបែបនេះនាងបានរំដោះខ្លួនឲ្យរួចផុតពីសេចក្តីទុក្ខលំបាកហើយបើកទទួលនូវជីវិតដ៏ស្រស់បំព្រងអ្នកក៏អាចកែប្រែជីវិតបានព្រោះអ្នកមានសមត្ថភាពគ្មានដែនកំណត់នៅក្នុងការគិតនិងនិយាយពីរបស់អ្នកស្រឡាញ់ហើយដូច្នេះហើយទើបអ្នកមានសមត្ថភាពគ្មានដែនកំណត់ក្នុងការស្រូបទាញរបស់ល្អល្អចូលមកក្នុងជីវិតហើយអំណាចដែលអ្នកមានគឺច្រើនមហាសាលលើសពីការគិតវិជ្ជមាននឹងការនិយាយពីរបស់ដែលអ្នកស្រឡាញ់ព្រោះថាច្បាប់នៃការស្រូបទីនឹងតបស្នងគំនិតនិងអារម្មណ៍របស់អ្នកដូច្នេះអ្នកត្រូវតែមានអារម្មណ៍ស្រឡាញ់និងដើម្បីបានប្រើប្រាស់ធម្មពលរបស់វាក្តីស្រឡាញ់ជាអ្នកផ្ដល់ឲ្យនូវភាពជោគជ័យអំណាចធម្មពលនៃអារម្មណ៍នឹកគិតអារម្មណ៍គឺជាគន្លឹះដ៏សំខាន់អ្នកគឺជារូបកាយដែលមានអារម្មណ៍នឹកគិតចាប់ពីវិនិច្ឆ័យដំបូងនៅអ្នកកើតមកអ្នកមានអារម្មណ៍នឹកគិតជាជាប់ចនិចមនុស្សគ្រប់រូបសុទ្ធតែដូចគ្នាអ្នកអាចបញ្ឈប់ការគិតដែលមានសតិបាននៅពេលគេងលក់ប៉ុន្តែអ្នកមិនអាចបញ្ឈប់អារម្មណ៍បានទេនោះគឺមកពីការមានជីវិតគឺមានអារម្មណ៍នឹកគិតចំពោះជីវិតអ្នកគឺជាខ្លួនប្រាណដែលមានអារម្មណ៍តាំងពីខាងក្រៅរហូតដល់សារជាតិពិតខាងនៅខាងក្នុងដូច្នេះហើយទៅវាមិនមែនជារឿងចៃដន្យសោះឡើយដែលចំណាយទាំងអស់នៃរាងកាយមនុស្សដូចជាអ្នកនេះត្រូវបានបង្កើតឡើងមកដើម្បីឲ្យអ្នកមានអារម្មណ៍នឹកគិតចំពោះជីវិតនេះអ្នកមានញាណទទួលដឹងរូបក្លិនសំឡេងនិងការប៉ះពាល់ហេតុនេះហើយទើបអ្នកមានអារម្មណ៍យល់ដឹងសពបែបយ៉ាងនៅក្នុងជីវិតបាននេះគឺជាប្រភពនៃអារម្មណ៍ដែលធ្វើឲ្យអ្នកមានអារម្មណ៍យល់ដឹងចំពោះអ្វីដែលអ្នកបានឃើញបានឮបានទទួលទានបានស្រូបក្លិននិងបានប៉ះពាល់រាងកាយរបស់អ្នកគ្រប់ដណ្ដប់ដោយស្បែកស្ដើងស្ដើងដែលជាអវយវៈទទួលអារម្មណ៍នៃការប៉ះពាល់ហេតុដូច្នេះហើយទើបអ្នកមានអារម្មណ៍ទទួលដឹងសពបែបយ៉ាងនៅពេលដែលប៉ះទង្គិចអារម្មណ៍មួយខណៈរបស់អ្នកសំខាន់ជាងអ្វីទាំងអស់ព្រោះថាអារម្មណ៍មួយខណៈនោះកំពុងតែកសាងជីវិតទាំងមូលរបស់អ្នកអារម្មណ៍របស់អ្នកគឺជាធម្មពលគំនិតនិងពាក្យពេចន៍នឹងគ្មានអំណាចលើជីវិតអ្នកសោះឡើយបើសិនជាគ្មានអារម្មណ៍មួយថ្ងៃមួយថ្ងៃអ្នកគិតពីរឿងរ៉ាវជាច្រើនមិនដឹងជាស្អីនោះទេការគិតទាំងអស់នោះវាមិនបានជួយអ្វីឲ្យកើតឡើងឡើយ
នោះដោយសារតែការគិតជាច្រើននៅរឿងរ៉ាវរបស់អ្នកមិនបានបង្កឲ្យអារម្មណ៍ពុះកញ្ជ្រោលកើតឡើងនៅក្នុងខ្លួនតាមពិតអារម្មណ៍របស់អ្នកឯណោះទៅវិញទេទើបជាអ្នកគោះវៀងសក្តានុគិតពីរូបភាពគំនិតនិងសម្ដីរបស់អ្នកប្រៀបដូចជាអប៉ូឡូ1ហើយអារម្មណ៍របស់អ្នកប្រៀបដូចជាឥន្ធនៈអប៉ូឡូនេះគ្រាន់តែជាយានមួយដែលมันអាចប្រើការបានអ្វីទាំងអស់បើគ្មានប្រេងឥន្ធនៈព្រោះប្រេងឥន្ធនៈនេះគឺជាធម្មពលដែលអាចបង្ហោះយានឲ្យហោះទៅឡើងលើបានដូច្នេះនេះដែរគំនិតនិងសម្ដីរបស់អ្នកអាចបានត្រឹមតែជាយាននៅស្ងៀមត្រឹងប្រសិនបើគ្មានអារម្មណ៍ព្រោះអារម្មណ៍គឺជាធម្មពលបញ្ជាលើចលនាគំនិតនិងសម្ដីរបស់អ្នកបើអ្នកគិតថាខ្ញុំទ្រាំជាមួយចៅវាយម្នាក់នេះលែងបានទៀតហើយនេះគឺជាគំនិតដែលបង្ហាញអារម្មណ៍អវិជ្ជមានយ៉ាងធ្ងន់ធ្ងរដែលខ្លួនអ្នកមានចំពោះចៅវាយហើយកំពុងបញ្ជូនទៅអារម្មណ៍អវិជ្ជមាននេះចេញទៅអ្វីដែលត្រឡប់មកវិញនោះគឺសម្ព័ន្ធភាពរវាងចៅវាយអ្នកនិងអ្នកកាន់តែអាក្រក់ទៅអាក្រក់ទៅប៉ុន្តែបើអ្នកគិតថាខ្ញុំបានធ្វើការជាមួយមនុស្សល្អល្អជាច្រើននាទីនេះសម្ដីបែបនេះបង្ហាញអារម្មណ៍វិជ្ជមានដែលអ្នកមានចំពោះមិត្តរួមការងារហើយអ្នកក៏កំពុងតែបញ្ជូនអារម្មណ៍វិជ្ជមាននេះចេញទៅហើយនេះផលតបស្នងមកវិញគឺសម្ព័ន្ធភាពរវាងមិត្តនិងអ្នករួមការងារចេះតែល្អប្រសើរឡើងជាបន្តបន្ទាប់ឬចេះជ្រើសរើសប្រើអារម្មណ៍ដើម្បីឲ្យគំនិតកើតអារម្មណ៍នឹកគិតទើបគំនិតនោះបង្កជារូបរាងចេញមកអារម្មណ៍នឹកគិតដែលល្អនិងមិនល្អគឺដូចគ្នានឹងរឿងរ៉ាវផ្សេងផ្សេងក្នុងជីវិតអារម្មណ៍របស់អ្នកអាចមានទាំងវិជ្ជមាននិងអវិជ្ជមានជួនមានអារម្មណ៍ល្អជួនមានអារម្មណ៍មិនល្អផ្លាស់ឆ្លាស់គ្នាទៅវិញទៅមកអារម្មណ៍ល្អទាំងអស់កើតចេញពីសេចក្តីស្រឡាញ់ចំណែកអារម្មណ៍មិនល្អទាំងអស់កើតចេញពីកង្វះនៃសេចក្តីស្រឡាញ់អ្នកកាន់តែមានអារម្មណ៍ល្អដូចជាគ្រាដែលអ្នកមានអារម្មណ៍សប្បាយរីករាយអ្នកក៏កាន់តែផ្ដល់ក្តីស្រឡាញ់ច្រើនឡើងថែមទៀតបើអ្នកកាន់តែផ្ដល់ក្តីស្រឡាញ់ច្រើនប៉ុណ្ណាអ្នកកាន់តែទទួលសេចក្តីស្រឡាញ់ត្រឡប់មកវិញច្រើនប៉ុណ្ណោះដែរបើអ្នកកាន់តែមានអារម្មណ៍មិនល្អដូចជានៅក្នុងពេលអស់សង្ឃឹមអ្នកកាន់តែផ្ដល់អ្វីជាវិជ្ជមានអវិជ្ជមានចេញទៅខាងក្រៅបើកាន់តែផ្ដល់អ្វីដែលជាអវិជ្ជមានអ្នកក៏កាន់តែទទួលបានរបស់អវិជ្ជមានត្រឡប់មកវិញក្នុងជីវិតមូលហេតុដែលអ្នកមានអារម្មណ៍មិនល្អដល់ខ្លាំងជាមួយនឹងអារម្មណ៍អវិជ្ជមានគឺព្រោះតែសេចក្តីស្រឡាញ់គឺជាធម្មពលវិជ្ជមាននៃជីវិតហើយអារម្មណ៍អវិជ្ជមានស្ទើរតែគ្មានក្តីស្រឡាញ់នៅក្នុងនោះអ្វីបន្តិចសោះឡើយបើអ្នកកាន់តែមានអារម្មណ៍ល្អជីវិតអ្នកនឹងក៏កាន់តែល្អប្រសើរឡើងបើអ្នកកាន់តែមានអារម្មណ៍មិនល្អជីវិតរបស់អ្នកក៏កាន់តែធ្លាក់ដុនដាបទៅដុនដាបទៅលុះត្រាតែអ្នកអាចកែប្រែផ្លាស់ប្តូរអារម្មណ៍របស់អ្នកបាននៅពេលដែលអ្នកមានអារម្មណ៍ល្អគំនិតរបស់អ្នកនឹងល្អជាស្វ័យប្រវត្តិអ្នកអាចមានអារម្មណ៍ល្អហើយបែរជាអាចគិតរឿងរ៉ាវនៅក្នុងផ្លូវអវិជ្ជមានទន្ទឹមគ្នានិយាយត្រឡប់មកវិញអ្នកក៏មិនអាចមានអារម្មណ៍មិនល្អខណៈពេលដែលអ្នកកំពុងមានរឿងល្អល្អនោះដែរអ្នកមានអារម្មណ៍ល្អយ៉ាងដូចម្ដេចនឹងនាំឲ្យកើតរូបភាពឆ្លោះបញ្ចាំងនៅអ្វីដែលអ្នកផ្ដល់ចេញទៅក្នុងគ្រាណាក៏ដោយវាប្រកបណាស់ដែលថាវាជាមេតឋានដ៏ទៀងទាត់និងលំអិតបំផុតនៅពេលដែលមានអារម្មណ៍ល្អអ្នកមិនចាំបាច់ខ្វល់ខ្វាយពីរឿងអ្វីផ្សេងព្រោះថាកំណត់សម្ដីនិងអំពើរបស់អ្នកនឹងល្អទៅតាមនោះដែរនិយាយជារួមទៅអ្នកគ្រាន់តែមានអារម្មណ៍ល្អប៉ុណ្ណោះយើងហ៊ានអាចនិយាយបានថាអ្នកកំពុងផ្ដល់នូវក្តីស្រឡាញ់ហើយក្តីស្រឡាញ់ទាំងអស់នេះនឹងវិលត្រឡប់មកខ្លួនអ្នកវិញជាក់ជាមិនខានល្អគឺល្អមិនមែនអត់អីទេនោះទេមនុស្សភាគច្រើនយល់ដឹងច្បាស់ថាអារម្មណ៍ល្អនិងអារម្មណ៍មិនល្អនោះវាយ៉ាងដូចម្ដេចប៉ុន្តែពួកគេមិនដឹងថាខ្លួនកំពុងតែបងវងវែងពេលវេលាជាច្រើនដិតជាប់ជាមួយនឹងអារម្មណ៍មិនល្អទេព្រោះពួកគេតែងតែគិតអារម្មណ៍មិនល្អគឺជាអារម្មណ៍អវិជ្ជមានកម្រិតធ្ងន់ធ្ងរដូចជាភាពទុក្ខសោកខូចចិត្តខឹងឬខ្លាចជាដើមវាជាការពិតណាស់ដែលថាអារម្មណ៍ទាំងអស់នេះស្ថិតនៅក្នុងអារម្មណ៍មិនល្អប៉ុន្តែមែនទែនទៅអារម្មណ៍អវិជ្ជមាននៅមានច្រើនប្រភេទទៀតកាលបើអ្នកមានអារម្មណ៍ថាអត់អីទេដែលជាទូទៅអ្នកអាចគិតថាអត់អីគឺជាអារម្មណ៍វិជ្ជមានព្រោះអ្នកគិតថាវាមិនអាក្រក់អ្វីទេបើអ្នកធ្លាប់ឆ្លងកាត់អារម្មណ៍អាក្រក់អាក្រក់រួចហើយមកហើយពេលនេះអ្នកមានត្រឹមតែអារម្មណ៍អត់អីទេប៉ុណ្ណេះអាចចាត់ទុកថាវាប្រសាណទៅហើយប៉ុន្តែការមានអារម្មណ៍អត់អីទេស្ទើរគ្រប់ពេលគឺជាអារម្មណ៍អវិជ្ជមានព្រោះថាវាមិនមែនជាអារម្មណ៍ល្អអ្វីទេនិយាយឲ្យខ្លីអារម្មណ៍ល្អគឺអារម្មណ៍ល្អពិតៗពុំមែនបង្ខំគឺអារម្មណ៍កើតចេញពីពេលមានសេចក្តីសុខសប្បាយអឹងកងរំភើបឬកប់ចិត្តបើសិនជាអ្នកមានអារម្មណ៍ថាអត់អីទេជាប្រចាំ
ឬស្ទើរតែគ្មានអារម្មណ៍អ្វីផ្សេងឲ្យពិតប្រាកដប្រជានោះជីវិតអ្នកនឹងចេះតែអត់អីទៅអត់អីទៅរហូតពេលរហូតទៅពូលគឺស្ថិតនៅកម្រិតស្មើស្មើដូចជាអត់មានអ្វីល្អល្អកើតឡើងដូច្នោះដែរបែបនេះមិនមែនជាជីវិតដ៏ល្អទេការមានអារម្មណ៍ល្អមានន័យថាអ្នកមានអារម្មណ៍ល្អពិតមែនអារម្មណ៍ពិតប្រាកដគឺជាអ្វីដែលនាំយកជីវិតល្អពិតពិតមកឲ្យអ្នកគោលការណ៍នៃសេចក្តីស្រឡាញ់គឺសេចក្តីស្រឡាញ់ដែលគ្មានគោលការណ៍នៅពេលដែលអ្នកមានអារម្មណ៍សប្បាយរីករាយស្រស់ស្រាយចិត្តអ្នកនឹងបញ្ជូនសភាពរីករាយស្រស់ស្រាយចិត្តចេញទៅហើយអ្នកក៏នឹងទទួលបាននូវបទពិសោធន៍ដ៏ស្រស់ស្រាយចិត្តស្ថានភាពចិត្តស្រស់ស្រាយមនុស្សម្នាស្រស់ស្រាយចិត្តមិនថានៅទីណារាប់ទាំងរឿងកំពេកកំពុកដូចជាវិទ្យុស្ដាប់បទចម្រៀងដែលអ្នកចូលចិត្តរហូតដល់ចាំរឿងធំៗដូចជាបានឡើងប្រាក់ខែពូលគឺរឿងរ៉ាវផ្សេងផ្សេងជុំវិញខ្លួនដែលអ្នកបានជួបប្រទះគឺច្បាប់នៃការសរុបទាញតបស្នងទៅតាមអារម្មណ៍ស្រស់ស្រាយរបស់អ្នកពេលអ្នកមានអារម្មណ៍តបប្រមល់ទើសទាល់អ្នកនឹងបញ្ជូនភាពតបប្រមល់ចេញទៅហើយអ្នកនឹងទទួលបានបទពិសោធន៍ដ៏គួរឲ្យតបប្រមល់ស្ថានភាពគួរឲ្យតបប្រមល់មនុស្សគួរឲ្យរំខានត្រឡប់មកវិញមិនថាអ្នកនៅទីណាធ្វើអ្វីរាប់តាំងពីរឿងកពេកកពុកដូចជាមូសខាំរហូតដល់រឿងធំដូចជាឡានខូចតាមផ្លូវជាដើមដែលចេះតែកើតមានចំពោះអ្នកព្រឹត្តិការណ៍ទាំងអស់នេះគឺជាច្បាប់នៃការស្រូបទាញកំពុងតែតបស្នងទៅតាមអារម្មណ៍តបប្រមល់របស់អ្នកអារម្មណ៍ល្អគ្រប់បែបយ៉ាងនឹងរួមបង្រួមអ្នកឲ្យរួមជាមួយនឹងធម្មពលនៃសេចក្តីស្រឡាញ់ព្រោះសេចក្តីស្រឡាញ់គឺជាប្រភពនៃអារម្មណ៍ល្អល្អផងទាំងពួងអារម្មណ៍រំភើបអើងកងនិងកប់ចិត្តសុទ្ធតែកើតចេញពីសេចក្តីស្រឡាញ់នៅពេលអ្នកមានអារម្មណ៍បែបណាមួយនៅក្នុងចំណោមអារម្មណ៍ទាំងនោះទៅទៀតជាទៀងទាត់នោះអ្នកនឹងមានជីវិតពោពេញទៅដោយរឿងរ៉ាវដែលធ្វើឲ្យរំភើបអើងកងនិងកប់ចិត្តជាប្រចាំអ្នកប្រើធម្មពលអារម្មណ៍នៃល្អទាំងស្រុងដោយការមូលកងតៈបង្កើតធម្មពលរបស់អ្នកពូលគឺអ្នកត្រូវគ្រប់គ្រងវាឲ្យបាននិងតាំងចិត្តបង្កើតវាបានផងដែរអ្នកមានអារម្មណ៍ល្អបំផុតតាមដែលអាចធ្វើទៅបានអ្នកអាចបង្កើនពង្រីកអារម្មណ៍ស្វាហាប់ឃ្លាវខ្លាដល់អ្នកត្រូវតែប្រឡែងភាពស្វាហាប់នោះចេញមករួចហើយប្រមូលផ្ដុំដោយការផ្ដោតអារម្មណ៍ទៅលើវាអ្នកពេលអ្នកកប់ចិត្តឬរំភើបជាមួយនឹងអ្វីក៏ដោយចូលបើកចំហចិត្តស្រូបយកអារម្មណ៍នោះហើយបង្កើនសន្ទុះឲ្យដល់វាកាន់តែខ្លាំងក្លាឡើងដោយធ្វើឲ្យមានអារម្មណ៍ចំពោះវាយ៉ាងជ្រាលជ្រៅបំផុតតាមដែលអាចធ្វើទៅបានអ្នកកាន់តែពង្រីកអារម្មណ៍ល្អល្អនោះសេចក្តីស្រឡាញ់ផ្ដល់ឲ្យកាន់តែច្រើនថែមទៀតហើយលទ្ធផលដែលអ្នកទទួលបានត្រឡប់មកវិញនៅក្នុងជីវិតនោះកាន់តែពិសេសគ្មានអ្វីប្រៀបស្មើបានឡើយចន្លោះពេលដែលអ្នកកើតមានអារម្មណ៍ល្អល្អកើតឡើងនោះអ្នកបន្តពង្រីកផលដោយសម្លឹងរកមើលរបស់ដែលអ្នកស្រឡាញ់ទៅជាមួយផងដែរជារៀងរាល់ថ្ងៃមុននឹងអង្គុយចុះចាប់បិចសរសេរសៀវភៅមួយក្បាលនេះខ្ញុំចំណាយពេលជាច្រើននាទីខំប្រឹងពង្រីកអារម្មណ៍ល្អល្អរបស់ខ្លួនឯងដោយនឹកគិតទៅដល់របស់គ្រប់យ៉ាងដែលខ្ញុំស្រឡាញ់ខ្ញុំរាប់របស់ដែលខ្ញុំស្រឡាញ់ម្ដងមួយម្ដងមួយដែលគ្មានទីបញ្ចប់មានទាំងគ្រួសារមិត្តភ័ក្តិផ្ទះផ្កានៅក្នុងសួនបរិយាកាសស្ថានភាពហេតុការណ៍និងអ្វីៗជាច្រើនទៀតដែលខ្ញុំចូលចិត្តក្នុងមួយអាទិត្យមួយអាទិត្យក្នុងមួយខែមួយខែឬមួយឆ្នាំមួយឆ្នាំដែលកន្លងមកខ្ញុំក៏ត្រារបស់សពបែបយ៉ាងដែលខ្ញុំស្រឡាញ់ទុកនៅក្នុងចិត្តរហូតដល់ឈានកើតមានអារម្មណ៍វិសេសជាទីបំផុតបន្ទាប់ពីនោះខ្ញុំអង្គុយចុះសរសេរសិភៅការប្រឹងពង្រីកអារម្មណ៍ល្អៗនោះវាងាយស្រួលខ្លាំងណាស់ហើយអ្នកអាចធ្វើបានគ្រប់ពេលវេលាគ្រប់ទីកន្លែងផងដែរអារម្មណ៍របស់អ្នកឆ្លោះបញ្ចាំងពីអ្វីដែលអ្នកផ្ដល់ទៅឲ្យអ្នកអាចប្រាប់បានទេនៅពេលនេះតែម្ដងថាក្នុងរបៀបរស់នៅប្រចាំថ្ងៃរបស់អ្នកតើរវាងអារម្មណ៍ល្អនិងអារម្មណ៍មិនល្អមួយណាបញ្ជូនចេញទៅច្រើនជាងតើអ្វីដែលអ្នកមានអារម្មណ៍នៅក្នុងបញ្ហានីមួយនីមួយនៃជីវិតដូចជាបញ្ហាប្រាក់កាសសុខភាពការងារនិងសម្ព័ន្ធភាពជាមួយមនុស្សម្នាទាំងអស់នេះគឺជារូបភាពឆ្លុះបញ្ចាំងនៅអ្វីដែលអ្នកផ្ដល់ឲ្យចេញទៅនៅក្នុងផ្នែកនីមួយនីមួយនៃជីវិតរបស់អ្នកនៅពេលដែលអ្នកគិតពីបញ្ហាប្រាក់កាសអារម្មណ៍របស់អ្នកនឹងឆ្លុះបញ្ចាំងថាអ្នកបានផ្ដល់អ្វីទៅខ្លះនៅក្នុងបញ្ហាប្រាក់កាសបើអ្នកមានអារម្មណ៍មិនល្អនៅពេលគិតពីបញ្ហាប្រាក់កាសអ្នកក៏នឹងទទួលបានយកលក្ខខណ្ឌបទពិសោធន៍ស្ថានភាពជាអវិជ្ជមាននៃការកង្វះខាតប្រាក់កាសព្រោះនោះគឺជាអារម្មណ៍អវិជ្ជមានដែលអ្នកចង់ដល់ចេញទៅនៅពេលដែលអ្នកគិតពីការងារមុខរបររបស់អ្នកអារម្មណ៍របស់អ្នកនឹងបង្ចឹកអល់បង្ហាញថាអ្នកបានផ្ដល់អ្វីដល់ទូនីតិការងារបើអ្នកមានអារម្មណ៍ល្អជាមួយនឹងការងារដែលអ្នកធ្វើ
អ្នកនឹងទទួលបានលក្ខខណ្ឌបទពិសោធន៍វិជ្ជមាននៅក្នុងការងារនោះព្រោះនោះគឺជាអារម្មណ៍វិជ្ជមានដែលអ្នកមានផ្ដោតចេញទៅពេលដែលអ្នកគិតពីបញ្ហាគ្រួសារសុខភាពអ្វីដែលសំខាន់សម្រាប់អ្នកអារម្មណ៍របស់អ្នកនឹងប្រាប់ថាអ្នកផ្ដោតលើអ្វីខ្លះឲ្យទៅចូលប្រយ័ត្នប្រយែងរឿងល្អអារម្មណ៍ល្អនិងអារម្មណ៍នឹកគិតរបស់អ្នកខ្លួនឯងព្រោះហេតុថាអារម្មណ៍នឹកគិតខាងក្នុងជាមួយនឹងពិភពខាងក្រៅមើលឃើញនោះមានសម្ព័ន្ធភាពចងភ្ជាប់គ្នាយ៉ាងល្អិតរមួតជីវិតមិនមែនជារឿងចៃដន្យវាជាការតបស្នងចំពោះខ្លួនអ្នកអ្នកអាចកំណត់ជីវិតបានផ្នែកនីមួយនីមួយនៃជីវិតរបស់អ្នកអាស្រ័យលើខ្លួនអ្នកផ្ទាល់អ្នកគឺជាអ្នកសាងជីវិតរបស់អ្នកផ្ទាល់អ្នកគឺជាអ្នកសរសេររឿងរ៉ាវជីវិតរបស់ខ្លួនឯងអ្នកគឺជាអ្នកដំណើរដឹកនាំភាពយន្តជីវិតរបស់អ្នកនិយាយរួមអ្នកកំណត់ជីវិតខ្លួនឯងបានទៅតាមអ្វីដែលអ្នកផ្ដល់ចេញទៅអារម្មណ៍នឹកគិតល្អល្អដែលអ្នកមានគឺច្រើនកម្រិតរាប់មិនអស់មានន័យថាជីវិតល្អប្រសើរដែលអ្នកទទួលបាននោះគ្មានទីបំផុតគ្មានទីខ្ពស់បំផុតទេរីឯអារម្មណ៍នឹកគិតមិនល្អក៏មានច្រើនកម្រិតដូចគ្នាគឺវាអាចចេះតែអវិជ្ជមានទៅអវិជ្ជមានទៅជាបន្តបន្ទាប់ប៉ុន្តែវាមានចំណុចទាបបំផុតដែលអ្នកទ្រាំទទួលយកតទៅទៀតលែងបានបើសិនជាវាដល់កម្រិតទាបមែនទែនគឺនៅត្រង់ចំណុចនេះឯងគឺជាចំណុចដែលបញ្ជាឲ្យអ្នកវល់ត្រឡប់មកជ្រើសរើសអារម្មណ៍នឹកគិតល្អល្អម្ដងទៀតមិនមែនជារឿងចៃដន្យគ្មានរឿងហេតុផលដែលថាអារម្មណ៍នឹកគិតល្អល្អនាំឲ្យកើតអារម្មណ៍ល្អល្អនិងអារម្មណ៍នឹកគិតមិនល្អនាំឲ្យកើតមានអារម្មណ៍មិនល្អនោះទេតាមពិតទៅសេចក្តីស្រឡាញ់គឺជាអំណាចធម្មពលខ្ពស់បំផុតរបស់ជីវិតវាដឹងហើយហើយនឹងស្រូបទាញឆ្លងតាមអារម្មណ៍នឹកគិតល្អល្អរបស់អ្នកដើម្បីឲ្យអ្នកមានជីវិតទៅតាមអ្វីដែលសមនឹងមានសេចក្តីស្រឡាញ់នឹងហើយហើយតាមរយៈអារម្មណ៍នឹកគិតមិនល្អរបស់អ្នកផងដែរព្រោះវានឹងចាំប្រាប់ថាអ្នកត្រូវបានកាត់ផ្តាច់ចេញពីធម្មពលវិជ្ជមានរបស់ជីវិតអ្នកហើយអ្វីគ្រប់យ៉ាងអាស្រ័យលើការគិតរបស់អ្នកអារម្មណ៍គ្រប់បែបយ៉ាងនៅក្នុងជីវិតគឺជារឿងនៃអារម្មណ៍នឹកគិតការសម្រេចចិត្តរាល់លើក្នុងជីវិតគឺវាស្ថិតនៅលើអារម្មណ៍នឹកគិតរបស់អ្នកធម្មពលដែលរុញច្រានចលនាជីវិតទាំងអស់គឺអារម្មណ៍នឹកគិតរបស់អ្នកនេះឯងមិនថាអ្នកប្រាថ្នាអ្វីនៅក្នុងជីវិតប្រាថ្នាចង់បានក៏ព្រោះតែសេចក្តីស្រឡាញ់ទៅលើរបស់នោះហើយព្រោះតែវាធ្វើឲ្យអ្នកមានអារម្មណ៍ល្អរបស់ដែលអ្នកមិនប្រាថ្នាចង់បានគឺព្រោះតែរបស់នោះធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អអ្នកចង់បានសុខភាពល្អព្រោះការមានសុខភាពល្អធ្វើឲ្យអ្នកមានអារម្មណ៍ល្អព្រោះការជឿទុកចិត្តធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អអ្នកចង់បានប្រាក់ព្រោះមានអារម្មណ៍ព្រោះការមានប្រាក់កាសដើម្បីចាយវាយនិងអាចធ្វើកិច្ចការអ្វីដែលខ្លួនស្រឡាញ់ធ្វើឲ្យអ្នកមានអារម្មណ៍ល្អហើយបើគ្មានប្រាក់កាសនឹងធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អអ្នកចង់ចង់សម្ព័ន្ធភាពមេត្រីភាពល្អោកល្អឿនព្រោះវាធ្វើឲ្យអ្នកមានអារម្មណ៍ល្អរីឯសម្ព័ន្ធភាពដែលរង្គើរង្គើធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អអ្នកចង់បានសេចក្តីសុខព្រោះសេចក្តីសុខធ្វើឲ្យអ្នកមានអារម្មណ៍ល្អហើយសេចក្តីទុក្ខធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អគ្រប់យ៉ាងដែលអ្នកត្រូវការកើតចេញពីធម្មពលតាក់ទាញចិត្តដែលរបស់មួយនោះនឹងផ្ដល់ឲ្យនៅអារម្មណ៍ល្អដល់អ្នកអញ្ចឹងតើអ្នកនឹងទទួលបាននៅរបស់ល្អល្អក្នុងជីវិតរបស់អ្នកយ៉ាងបានយ៉ាងដូចម្ដេចគឺដោយអារម្មណ៍នឹកគិតល្អល្អនោះអីប្រាក់អ្នកត្រូវការសុខភាពត្រូវការអ្នកសេចក្តីសុខត្រូវការអ្នកគ្រប់បែបយ៉ាងដែលអ្នកស្រឡាញ់សុទ្ធតែត្រូវការអ្នកគ្រប់យ៉ាងបានត្រៀមរួចស្រេចតែហើយក្នុងការលូតចូលមកក្នុងជីវិតរបស់អ្នកប៉ុន្តែអ្នកត្រូវផ្ដោតអារម្មណ៍នឹកគិតល្អៗក្នុងការស្រូបទាញវាចូលមករកអ្នកប៉ុណ្ណោះអ្នកមិនចាំបាច់តស៊ូប្រឹងប្រែងដើម្បីកែប្រែផ្លាស់ប្ដូរជីវិតរបស់អ្នកអ្វីនោះទេអ្វីដែលអ្នកត្រូវធ្វើតែមានតែម្យ៉ាងគត់គឺការផ្ដោតសេចក្តីស្រឡាញ់ឆ្លងតាមអារម្មណ៍នឹកគិតល្អៗហើយអ្វីដែលអ្នកប្រាថ្នាចង់បាននឹងស្ដែងចេញឡើងមកពិតប្រាកដអារម្មណ៍នឹកគិតល្អៗនឹងផុសនៅធម្មពលនៃសេចក្តីស្រឡាញ់គឺធម្មពលដែលបណ្ដាលឲ្យវត្ថុនិងរឿងរ៉ាវល្អៗផុសទំពួងកើតមានក្នុងជីវិតហើយអារម្មណ៍នឹកគិតល្អៗនឹងប្រាប់អ្នកថានេះគឺជាវិធីឆ្ពោះទៅកាន់របស់ដែលអ្នកត្រូវការអារម្មណ៍នឹកគិតល្អៗនឹងប្រាប់អ្នកថានៅពេលដែលអ្នកមានអារម្មណ៍ល្អៗជីវិតអ្នកនឹងជួបរឿងល្អប្រសើរតាមនោះដែរប៉ុន្តែអ្នកត្រូវតែចេះផ្ដល់នូវអារម្មណ៍នឹកគិតល្អៗជាមុនសិនផងដែរបើអ្នកមានជីវិតរស់នៅដោយការប្រាប់ខ្លួនឯងថាខ្ញុំមានសេចក្តីសុខទៅបានលុះត្រាតែខ្ញុំក្លាយជាម្ចាស់វិឡាធំដ៏ស្រស់ស្អាតមួយខ្នងឬថាខ្ញុំមានសេចក្តីសុខទៅបានលុះត្រាតែខ្ញុំមានការងារធ្វើឬមានដំឡើងមុខតំណែងខ្ញុំមានសេចក្តីសុខទៅបានលុះត្រាតែកូនកូនរបស់ខ្ញុំរៀនចប់មហាវិទ្យាល័យខ្ញុំមានសេចក្តីសុខទៅបានលុះត្រាតែខ្ញុំមានប្រាក់កាសទ្រព្យសម្បត្តិច្រើនជាងនេះ
ខ្ញុំមានសេចក្តីសុខទៅបានលុះត្រាតែបានធ្វើទេសចរឬបើខ្ញុំមានសេចក្តីសុខទៅបានលុះត្រាតែខ្ញុំមានចំណុចចំនួនទទួលបានភាពជោគជ័យអ្នកនឹងគ្មានថ្ងៃទទួលបានរបស់ទាំងនោះទេព្រោះកំណត់របស់អ្នកកំពុងតែប្រឆាំងនឹងដំណើរនៃសេចក្តីស្រឡាញ់និងច្បាប់នៃការស្រុបទាញទៅហើយអ្នកត្រូវតែមានសេចក្តីសុខជាមុនសិនហើយឲ្យសេចក្តីសុខដើម្បីទទួលបានរបស់ដែលអ្នកមានសេចក្តីសុខគ្មានមធ្យោបាយណាផ្សេងអាចទៅរួចទេព្រោះរបស់អ្វីក៏ដោយដែលអ្នកត្រូវការចង់បានដើម្បីទទួលបានមកអ្នកត្រូវតែធ្វើជាភាគីឲ្យជាមុនសិនអ្នកគ្រប់គ្រងមានអារម្មណ៍នឹករបស់ខ្លួនអ្នកផ្ទាល់អ្នកបញ្ជាក្តីស្រឡាញ់របស់ខ្លួនពេលនោះធម្មពលនៃសេចក្តីស្រឡាញ់នឹងតបស្នងតាមអ្វីដែលអ្នកផ្ដល់ទៅឲ្យចូលបណ្ដោះពូជនៃសេចក្តីស្រឡាញ់ឲ្យបានច្រើនជាងសាប្រុសអំពើហង្សាឈ្នានេះទទួលយករលកសញ្ញានៃអារម្មណ៍បើអ្នកមានអារម្មណ៍ចំពោះអ្វីមួយអ្នកនឹងទទួលបានរបស់នោះវត្ថុផងទាំងពួងនៅក្នុងចក្រវាលសុទ្ធតែមានធម្មពលស្រូបទាញនិងមានចរន្តស្រូបទាញដូចជារលកសញ្ញាមេដាច់អញ្ចឹងអារម្មណ៍នឹកគិតរបស់អ្នកក៏មានរលកសញ្ញាមេដាច់ដូចគ្នាដែរអារម្មណ៍នឹកគិតល្អល្អគឺជាការបញ្ជូនរលកសញ្ញាធម្មពលវិជ្ជមាននៃសេចក្តីស្រឡាញ់អារម្មណ៍នឹកគិតមិនល្អគឺជារលកសញ្ញាអវិជ្ជមានមិនថាអ្នកមានអារម្មណ៍ល្អឬមិនល្អបែបណាអារម្មណ៍នោះនឹងកំណត់រលកសញ្ញារបស់អ្នកហើយវាមានលក្ខណៈដូចគ្នានឹងរលកសញ្ញាមេដាយដែរអ្នកស្រូបទាញមនុស្សម្នាហេតុការណ៍និងលក្ខខណ្ឌផ្សេងផ្សេងដែលអ្នកកំពុងតែបញ្ជូនរលកសញ្ញាដូចគ្នាជាមួយនឹងអ្នកឲ្យចូលមករកអ្នកបើអ្នកមានអារម្មណ៍ស្វាហាប់ពុះកញ្ជ្រោលរលកសញ្ញាស្វាហាប់របស់អ្នកនឹងស្រូបទាញមនុស្សស្ថានភាពនិងហេតុការណ៍ដែលមានភាពស្វាហាប់ស្របបំប្រងមកកាន់អ្នកបើអ្នកមានអារម្មណ៍ភ័យខ្លាចរលកសញ្ញាភាពភ័យខ្លាចរបស់អ្នកនឹងស្រូបទាញមនុស្សស្ថានភាពនិងហេតុការណ៍គួរឲ្យភ័យខ្លាចចូលមកកាន់អ្នកអ្នកមិនចាំបាច់សង្ស័យច្រើនឡើយថាខ្លួនអ្នកកំពុងតែបញ្ជូនរលកសញ្ញារំញ័រប្រភេទណាព្រោះរលកសញ្ញារបស់អ្នកគឺអារម្មណ៍របស់អ្នកនាខណៈនេះពេលនេះឯងអ្នកអាចកែប្រែផ្លាស់ប្ដូររលកសញ្ញារបស់ខ្លួនអ្នកជាប្រចាំដោយការកែប្រែផ្លាស់ប្ដូរអារម្មណ៍នៅពេលនោះនៅជុំវិញខ្លួនអ្នកក៏នឹងកែប្រែផ្លាស់ប្ដូរទៅតាមនឹងដែរព្រោះអ្នកបានបញ្ជូនរលកសញ្ញាថ្មីចេញទៅហើយសាកល្បងនឹងគិតពីស្ថានភាពអ្វីមួយនៅក្នុងជីវិតដែលអាចហុចផលឲ្យកើតភ្លៀងភ្លៀងឲ្យកើតពីអ្វីផ្សេងផ្សេងបន្ថែមទៀតជាច្រើនលទ្ធផលនីមួយនីមួយនោះកាន់កើតឡើងព្រោះអ្នកមានអារម្មណ៍នឹកគិតយ៉ាងដូចម្ដេចចំពោះអំពីស្ថានភាពនានាទាំងនោះសម្ព័ន្ធភាពជាមួយអ្នកដទៃអាចមានភាពរលូនរំភើបរីករាយស្កប់ស្កល់ចិត្តឬអ្វីផ្សេងក៏ដោយឲ្យតែស្ថិតនៅក្នុងរលកសញ្ញាអារម្មណ៍ល្អល្អសម្ព័ន្ធភាពជាមួយអ្នកដទៃអាចមានភាពគួរឲ្យធុញទ្រាន់គួរឲ្យរំខានតានតឹងឬអ្វីក៏ដោយអាចស្ថិតឲ្យតែស្ថិតនៅក្នុងរលកសញ្ញាអារម្មណ៍មិនល្អលទ្ធផលចេញពីសម្ព័ន្ធភាពបែបអស់នឹងនឹងចេះតែរត់ដេញតាមអ្នកអារម្មណ៍របស់អ្នកជាទូអង្គុះវាថានឹងមានអ្វីកើតមានឡើងចំពោះសម្ព័ន្ធភាពនានាទាំងនោះបើភាគីច្រើនអ្នកពេញចិត្តរីករាយជាមួយនឹងសម្ព័ន្ធភាពនោះគឺប្រៀបស្មើនឹងអ្នកកំពុងតែផ្ដល់ក្តីស្រឡាញ់ហើយអ្នកនឹងទទួលសេចក្តីបានសេចក្តីស្រឡាញ់អ្នកនឹងបានភាពគប់ចិត្តគប់ថ្លើមត្រឡប់ពីសម្ព័ន្ធភាពនោះមកវិញព្រោះថានោះគឺជារលកសញ្ញាដែលអ្នកកំពុងតែស្ថិតនៅជាមួយអ្នកពេលអារម្មណ៍ផ្លាស់ប្ដូរគោដៅក៏ផ្លាស់ប្ដូរសូមសាកល្បងគិតពិចារណាមើលថាតើមានរលកសញ្ញាអារម្មណ៍បែបផ្សេងផ្សេងគ្នាច្រើនប៉ុណ្ណាពេលនោះអ្នកនឹងដឹងថារឿងគ្រប់យ៉ាងនៅក្នុងជីវិតសុទ្ធតែមានរលកសញ្ញាអារម្មណ៍ឲ្យជ្រើសរើសជាច្រើនហើយអ្នកនឹងអាចប្រាប់បានថាលទ្ធផលចុងមកចប់នៃរឿងរ៉ាវនីមួយៗការចេញមកយ៉ាងដូចម្ដេចអំពីអារម្មណ៍នឹកគិតដែលមានចំពោះរឿងរ៉ាវនានានោះអ្នកនឹងមានអារម្មណ៍រំភើបរីករាយមានសេចក្តីសុខមានសេចក្តីសង្ឃឹមឬមានអារម្មណ៍ទុកព្រួយខ្លាចញញើតមានសម្ពាធបញ្ហាប្រកាសហើយអ្នកនឹងមានអារម្មណ៍សប្បាយរីករាយពេញចិត្តពេញថ្លើមឬបាក់ទឹកចិត្តហើយព្រួយចំពោះបញ្ហាសុខភាពក្រៅពីនេះនៅមានរលកសញ្ញាអារម្មណ៍បែបផ្សេងផ្សេងជាច្រើនទៀតដែលអ្នកកំពុងបញ្ជូនទៅហើយអ្នកក៏នឹងទទួលបានត្រឡប់មកវិញអ្នកអាចនឹងមានបំណងធ្វើដំណើរទេសចរប៉ុន្តែបើអ្នករវល់មានតែអារម្មណ៍អស់សង្ឃឹមពិបាកចិត្តដែលគ្មានប្រកាសលមមគ្រប់គ្រាន់សម្រាប់ការធ្វើដំណើរទេសចរនោះបង្ហាញថាអ្នកកំពុងតែមានអារម្មណ៍អស់សង្ឃឹមចំពោះបញ្ហាការធ្វើដំណើរទេសចរនៅពេលដែលអ្នកមានអារម្មណ៍អស់សង្ឃឹមនោះអ្នកក៏ស្ថិតនៅក្នុងរលកសញ្ញានៃភាពអស់សង្ឃឹមអញ្ចឹងអ្នកក៏នឹងទទួលបាននូវលក្ខខណ្ឌបច្ច័យដែលនឹងធ្វើឲ្យអ្នកត្រូវតែអស់សង្ឃឹមមិនអាចធ្វើដំណើរទេសចរបានជាបន្តបន្តទៅរហូតដល់អ្នកអាចប្រែកែប្រែផ្លាស់ប្ដូរអារម្មណ៍របស់អ្នកជាថ្មីទើបធម្មពលនៃសេចក្តីស្រឡាញ់និងពំនាំលក្ខខណ្ឌផ្សេងផ្សេង
ឲ្យអ្នកបានធ្វើដំណើរទេសចរសមតាមបំណងប្រាថ្នាបើអ្នកផ្លាស់ប្ដូរមកស្ថិតនៅក្នុងរលកសញ្ញាអារម្មណ៍ល្អដើម្បីបើកទ្វារចាំទទួលវាវិញនៅពេលអ្នកផ្លាស់ប្ដូរអារម្មណ៍នឹកគិតស្ដីពីស្ថានភាពនីមួយនីមួយអ្នកក៏កំពុងបញ្ជូនរលកសញ្ញាអារម្មណ៍ដែលមិនដូចពីមុនចេញទៅនៅពេលរលកសញ្ញាផ្លាស់ប្ដូរស្ថានភាពនោះតែងតែផ្លាស់ប្ដូរទៅតាមលក្ខណៈជាផលចេះត្រឡប់មកវិញសម្រាប់រលកសញ្ញាថ្មីបើអ្នកមានអ្វីមួយវិជ្ជមានអវិជ្ជមាននៅក្នុងជីវិតរបស់អ្នកអ្នកអាចផ្លាស់ប្ដូរវាបានគ្មានពាក្យថាហួសពេលនោះទេព្រោះអ្នកអាចផ្លាស់ប្ដូរកែប្រែអារម្មណ៍នឹកគិតបានជាប់ជានិច្ចបើអ្នកចង់ទទួលបានរបស់ដែលអ្នកស្រឡាញ់ឬផ្លាស់ប្ដូរអ្វីក៏ដោយឲ្យคล้ายជាអ្វីដែលអ្នកស្រឡាញ់មិនថារបស់នោះជាអ្វីកិច្ចការតែមួយដែលអ្នកត្រូវធ្វើគឺផ្លាស់ប្ដូរអារម្មណ៍នឹកគិតរបស់អ្នកផ្ទាល់បើលោកអ្នកចង់យល់ដឹងស៊ីជម្រៅពីអត្តកម្បាំងរបស់ចក្រវាឡចូលនឹកគិតពីវាក្នុងលក្ខណៈថាធម្មពលរលកសញ្ញានិងរំញ័ររំដោះអារម្មណ៍របស់អ្នកឲ្យរួចផុតពីប្រព័ន្ធស្វ័យប្រវត្តិមនុស្សជាច្រើនមិនយល់ដឹងពីធម្មពលនៃអារម្មណ៍ល្អហេតុដូច្នេះទើបអារម្មណ៍ផ្សេងៗរបស់ជនទាំងនោះគ្រាន់តែជាប្រតិកម្មឆ្លើយតបចំពោះអ្វីដែលកើតឡើងមកលើខ្លួនតែប៉ុណ្ណោះនេះគឺជាការទុកឲ្យអារម្មណ៍ស្ថិតនៅក្នុងប្រព័ន្ធស្វ័យប្រវត្តិជាជាងគ្រប់គ្រងវាដោយមានគោលគំនិតជាក់លាក់នៅពេលអ្នកមានរឿងល្អល្អកើតឡើងពួកគេក៏មានអារម្មណ៍ល្អនៅពេលមានរឿងមិនល្អកើតឡើងពួកគេមានអារម្មណ៍មិនល្អក្រុមមនុស្សទាំងនោះមិនបានដឹងនោះទេថាអារម្មណ៍របស់ខ្លួនឯងគឺជាដើមហេតុនៃអ្វីដែលកើតឡើងចំពោះខ្លួនខណៈពួកគេបង្ហាញប្រតិកម្មឆ្លើយតបដោយអារម្មណ៍មិនល្អជាមួយនឹងអ្វីម្យ៉ាងដែលកើតឡើងពួកគេក៏ផ្ដល់អារម្មណ៍ដែលកាន់តែមិនល្អខ្លាំងឡើងហើយទទួលបានស្ថានភាពលក្ខខណ្ឌដែលមិនល្អនោះកាន់តែខ្លាំងត្រឡប់មកវិញជាហេតុធ្វើឲ្យស្ថិតជាប់នៅក្នុងចក្រវាលចលនានៃអារម្មណ៍របស់ខ្លួនជាប្រចាំជីវិតក៏ចេះតែវល់តាមតែមេវាអញ្ចឹងទៅមិនព្រមធ្លុះធ្លាយទៅណាមកណីសោះឡើយប្រៀបដូចជាកណ្ដុររត់ទៅក្នុងកង់បង្វិលអញ្ចឹងនេះគឺមកពីមិនដឹងថាតាមពិតទៅការបង្វែរជីវិតគឺជាការផ្លាស់ប្ដូរកែប្រែរលកសញ្ញាអារម្មណ៍នៃគិតរបស់ខ្លួនឯងនេះឯងបញ្ហាមិនមែនជាអ្វីដែលកើតឡើងចំពោះយើងទេប្រតិកម្មអកប្បកិរិយារបស់យើងមានចំពោះវានោះឯងទើបជាមេបញ្ហាបើគ្មានប្រាក់លំមគ្រប់គ្រាន់វាជារឿងធម្មតាដែលអ្នកត្រូវតែមានអារម្មណ៍មិនសូវល្អទាក់ទងទៅនឹងរឿងប្រាក់កាសប៉ុន្តែស្ថានភាពប្រាក់កាសទ្រព្យសម្បត្តិនៅក្នុងជីវិតនឹងគ្មានអ្វីប្រែប្រួលនោះឡើយបើអ្នកគ្មានអារម្មណ៍ល្អចំពោះវាអ្នកបានបញ្ជូនចរន្តអារម្មណ៍មិនល្អចំពោះរឿងប្រាក់កាសទ្រព្យសម្បត្តិអញ្ចឹងអ្នកស្ថិតនៅក្នុងរលកសញ្ញាអវិជ្ជមានចំពោះរឿងប្រាក់កាសហើយអ្នកនឹងទទួលនៅស្ថានភាពអវិជ្ជមានត្រឡប់មកវិញដូចជាការទាបបំណុលឬរបស់របរប្រើប្រាស់ខូចខាតឬត្រូវខូចខាតជួសជុលជាដើមនិយាយរួមអ្វីៗក៏ដោយសុទ្ធតែស្រូបទាញប្រាក់កាសចេញពីហៅប៉ៅរបស់អ្នកទាំងអស់នៅពេលអ្នកមានប្រតិកម្មចំពោះវិក័យប័ត្រទាបំណុលអ្នកក៏ផ្ដល់នូវអារម្មណ៍មិនល្អចំពោះរឿងចំណាយប្រាក់កាសចេញទៅហើយអ្នកពេលនោះវាក៏អូសទាញស្ថានភាពលក្ខខណ្ឌដែលមានតែធ្វើឲ្យអ្នកចេះតែចេញប្រាក់ពីហៅប៉ៅកាន់តែច្រើនឡើងមិនឈប់ឈររាល់វិនាទីគឺជាឱកាសដែលអ្នកអាចផ្លាស់ប្ដូរកែប្រែជីវិតខ្លួនអ្នកបានព្រោះអ្នកអាចផ្លាស់ប្ដូរអារម្មណ៍នឹកគិតបានជាប់ជានិច្ចមិនថាអ្នកធ្លាប់មានអារម្មណ៍បែបណាពីមុនមកនោះទេមិនថាអ្នកធ្លាប់គិតខុសឆ្គងបែបណាពេលដែលអ្នកផ្លាស់ប្ដូរអារម្មណ៍ថ្មីអ្នកនឹងស្ថិតនៅក្នុងរលកសញ្ញាថ្មីពេលនោះច្បាប់នៃការស្រូបទាញនឹងធ្វើការតបស្នងភ្លាមហើយនៅពេលអ្នកផ្លាស់ប្ដូរអារម្មណ៍ថ្មីអតីតកាលនឹងរលាយបាត់សូន្យអ្នកផ្លាស់ប្ដូរអារម្មណ៍នឹកគិតថ្មីអ្នកនឹងទទួលបាននូវជីវិតថ្មីចូលមកចូលជំនួសខ្ញុំខាត់បងពេលវេលាសម្បីតែមួយនាទីជាមួយនឹងការជ្រើសរើសយកភាពជឿចាប់ព្រោះការនឹកគិតពីកំហុសឆ្គងកាលពីអតីតកាលដោយអារម្មណ៍អវិជ្ជមានគឺជាការឆ្កឹះឆ្កៀលបន្ថែមទៅលើមុខរបួសរបស់អ្នកផ្ទាល់នោះឯងគ្មានការលើកលែងអំពីធម្មពលនៃសេចក្តីស្រឡាញ់បើជីវិតអ្នកខ្វះខាតរបស់ដែលអ្នកស្រឡាញ់នោះមិនមែនមានន័យថាអ្នកមិនមែនជាមនុស្សល្អនិងមិនចេះស្រឡាញ់នោះទេគោលដៅជីវិតរបស់យើងគ្រប់គ្នាគឺការយកឈ្នះផ្នែកអវិជ្ជមានហើយដោយការយកឈ្នះសេចក្តីស្រឡាញ់បញ្ហាថានៅត្រង់ថាមនុស្សយើងភាគច្រើនមានអារម្មណ៍ស្រឡាញ់ហើយឈប់ស្រឡាញ់ទៅវិញមួយថ្ងៃរាប់រយដងពួកគេមិនបានផ្ដល់ក្តីស្រឡាញ់ឲ្យបានយូរអង្វែងល្មមគ្រប់គ្រាន់ក្នុងការអនុញ្ញាតឲ្យធម្មពលនៃសេចក្តីស្រឡាញ់បំពេញទូនាទីស្រូបទាញរបស់ល្អល្អចូលមកក្នុងជីវិតរបស់ពួកគេទេសូមសាកគិតមើលថាបើអ្នកផ្ដល់សេចក្តីស្រឡាញ់ដោយការឲ្យមនុស្សដែលអ្នកស្រឡាញ់ហើយនីតិបន្ទាប់នោះអ្នកក៏ឈប់បញ្ជូនចរន្តនៃសេចក្តីស្រឡាញ់ព្រោះតែអ្នកផ្លាស់ប្ដូរអារម្មណ៍ទៅជាមួយនឹងការបាត់សោឡានឬការកកស្ទះចរាចរណ៍ឬការគ្មានកន្លែងចតឡានទៅវិញអ្នកផ្ដល់សេចក្តីស្រឡាញ់ដោយសារការចូលរួមជប់លៀងកំសាន្តយ៉ាងសប្បាយអង្គងជាមួយនឹងមិត្តរួមការងារម្នាក់ស្រាប់តែរលាយបាត់ទៅមួយប្រព្រឹត្តភ្នែកដោយសារអាហារដ្ឋាននោះគ្មានមុខម្ហូបដែលអ្នកចូលចិត្ត
អ្នកផ្ដោតសេចក្តីស្រឡាញ់ដោយគូសវាងសេចក្តីស្រមៃរហូតដល់ថ្ងៃចុងសប្តាហ៍ហើយជប់គិតពីវាព្រោះអ្នកទទួលបានលិខិតទីបំណុលពូលគឺបែបនេះរៀងរាល់ថ្ងៃអ្នកផ្ដោតសេចក្តីស្រឡាញ់រួចហើយក៏ឈប់ផ្ដោតក្តីស្រឡាញ់រួចហើយក៏ឈប់ផ្ដោតសេចក្តីស្រឡាញ់រួចហើយឈប់ទៅវិញរៀងរាល់នាទីនៃដំណើរជីវិតរបស់ខ្លួនបើអ្នកផ្ដោតសេចក្តីស្រឡាញ់ហើយទោះបីប្រើឬមិនប្រើធម្មពលនៃសេចក្តីស្រឡាញ់នោះក៏បានប៉ុន្តែអ្នកមិនអាចប្រើធម្មពលនៃសេចក្តីស្រឡាញ់ជាមួយនឹងរបស់ដែលខ្លួនមិនស្រឡាញ់បាននោះទេគ្មានលក្ខខណ្ឌនឹងលះដោះសារផ្សេងៗនោះទេអំណះអំណាងឬលះថាអ្នកមិនស្រឡាញ់របស់នោះព្រោះមូលហេតុអ្វីវានឹងកាន់តែបង្កើនផ្នែកអវិជ្ជមាននៅក្នុងជីវិតអ្នកពេលអ្នកមានអំណះអំណាងថាហេតុអ្វីអ្នកមិនស្រឡាញ់អ្នកកំពុងតែបញ្ជូនអារម្មណ៍មិនល្អដូចមុនចេញទៅម្ដងទៀតគឺប្រៀបស្មើនឹងថាអ្នកបញ្ជូនចរន្តអារម្មណ៍នៅគិតអវិជ្ជមានឲ្យចេញទៅបន្ថែមកាន់តែច្រើនឡើងច្រើនឡើងលើពីមុនទៅទៀតការប្រកាន់ភ្ជាប់នឹងកំហឹងប្រៀបដូចជាការចាប់យករងើកភ្លើងឡើងមកដើម្បីគប់អ្នកដទៃអញ្ចឹងគឺខ្លួនអ្នកត្រូវការរងើកភ្លើងដើម្បីឲ្យឆេះខ្លួនឯងដែរបើអ្នកតានតឹងព្រោះរឿងខកកានិតហើយអ្នកចោទភាគីម្ខាងទៀតថាជាអ្នកដើមហេតុនោះអ្នកកំពុងតែប្រើការចោទប្រកាន់ជាលេសក្នុងការមិនផ្ដល់នូវសេចក្តីស្រឡាញ់ប៉ុន្តែច្បាប់នៃការស្រូបទាញដឹងតែចំពោះអ្វីដែលអ្នកកំពុងតែផ្ដល់ឲ្យតែប៉ុណ្ណោះដូច្នេះហើយបើអ្នកកំពុងតែប្រើការចោទប្រកាន់អ្នកនឹងទទួលបានស្ថានភាពដែលមានការចោទប្រកាន់នៅក្នុងជីវិតរបស់អ្នកពលគឺមិនចាំបាច់ថាត្រូវតែមកពីបុគ្គលដែលអ្នកកំពុងតែចោទប្រកាន់ប៉ុណ្ណោះទេអ្វីដែលប្រកាសនោះគឺអ្នកត្រូវទទួលរងស្ថានភាពដែលអ្នកមានការចោទប្រកាន់ត្រឡប់មកវិញគ្មានការលើកលែងអ្វីទាំងអស់ចំពោះធម្មពលនៃសេចក្តីស្រឡាញ់និយាយជាសរុបទៅអ្នកទទួលបានអ្វីដែលអ្នកផ្ដល់ឲ្យគឺមានតែប៉ុណ្្នឹងសូម្បីតែរឿងកំពេញកំពុកក៏មិនលើកលែងដែរការចោទប្រកាន់ការរិះគន់ការចាប់កំហុសការស្ដីបន្ទោសគឺជាទម្រង់ផ្សេងផ្សេងនៃផ្នែកអវិជ្ជមានគឺសុទ្ធតែនាំនៅមកភាពស្មុគស្មាញមកឲ្យអ្នករាល់លើកដែលអ្នករអ៊ូឬរិះគន់រឿងនេះរឿងនោះបន្តិចបន្តួចគឺជាការបញ្ជូនរលកសញ្ញាចេញទៅការរអ៊ូរទាំនឹងរឿងរ៉ាវបញ្ហាតូចតាចកំពេចកំពុកដែលហាក់ដូចជាគ្មានទុកក៏ទោះអ្វីសោះដូចជារឿងអាកាសធាតុការកកស្ទះចរាចរណ៍រដ្ឋាភិបាលមុខមិត្តរួមការងារកូនចៅឪពុកម្ដាយសេដ្ឋកិច្ចអាហារហូបចុករូបរាងរបស់អ្នកការងាររបស់អ្នកអតិថិជនមុខចំនួនទំនិញឡើងថ្លៃសំឡេងដំឡងឬសេវាកម្មផ្សេងៗការរអ៊ូរទាំរបស់អ្នកនឹងស្រូបទាញផ្នែកអវិជ្ជមានឲ្យចូលមកកាន់ជីវិតរបស់អ្នកកាន់តែច្រើនឡើងច្រើនឡើងជាបន្តបន្ទាប់ចូលបោះបង់ពាក្យសម្ដីបែបត្រគោះបោះបោកមិនលើកទឹកចិត្តចោលទៅព្រោះថាក្នុងគ្រាដែលអ្នកប្រើសម្ដីចម្ពោះបែបនេះវានឹងទន្ទឹមមកជាមួយនឹងអារម្មណ៍មិនល្អនៅពេលអ្នកនិយាយចេញទៅវានឹងត្រឡប់មករកអ្នកវិញគឺប្រៀបដូចជាអ្នកបានពាក់ស្លាកទាំងអស់នោះជាប់នឹងជីវិតរបស់អ្នកអញ្ចឹងអ្នកមានគិតខ្លះដែរឬទេថាវាគួរតែប្រសើរជាងនេះបើអ្នកចេះតែប្រើពាក្យសម្ដីថាល្អណាស់ស្អាតមែនគួរឲ្យសប្បាយអស្ចារ្យអស់ទាស់ជាដើមអ្នកនឹងទទួលបានអ្វីដែលអ្នកស្រឡាញ់និងត្រូវការបើអ្នកដាក់ខ្លួនឲ្យចូលជាមួយនឹងសេចក្តីស្រឡាញ់នោះមានន័យថាគ្មានលេះអ្វីទាំងអស់សម្រាប់ការមិនផ្ដល់នូវសេចក្តីស្រឡាញ់ហេតុផលនឹងលេះផ្សេងផ្សេងនឹងរារាំងអ្នកមិនឲ្យទទួលរាល់អ្វីអ្វីដែលអ្នកប្រាថ្នាចង់បានហើយវារារាំងឲ្យអ្នកឃ្លាតចាកពីជីវិតដ៏អស្ចារ្យគ្រប់យ៉ាងដែលអ្នកបញ្ជូនទៅកាន់អ្នកដតីវានឹងត្រឡប់មកកាន់ជីវិតរបស់អ្នកវិញអ្នកមិនបានប្រតិកររឿងឲ្យចូលគ្នានៅក្នុងគ្រាដែលអ្នកទើបតែទាស់ទែងជាមួយអ្នកលក់ដូររបស់របរក្នុងហាងទំនិញនឹង2ម៉ោងក្រោយមកអ្នកទទួលទូរស័ព្ទប្តឹងផ្ដល់ពីអ្នកជិតខាងថាឆ្កែរបស់អ្នកព្រោះមិនឈប់អ្នកមិនបានភ្ជាប់រឿងឲ្យចូលគ្នានៅពេលដែលអ្នកនិយាយដើមមិត្តណាម្នាក់នៅនេះពេលទទួលទានអាហារថ្ងៃត្រង់ជាមួយមិត្តម្នាក់ទៀតហើយពេលអ្នកត្រឡប់ចូលធ្វើការវិញស្រាប់តែកើតមានបញ្ហាធំជាមួយអតិថិជនដ៏ធំរបស់អ្នកអ្នកមិនបានប្រតិករឿងចូលគ្នានៅក្នុងគ្រាដែលអ្នកជជែកអំពីរឿងព័ត៌មានអសន្តិសុខសង្គមក្នុងពេលដែលអ្នកទទួលទានអាហារល្ងាចនៅផ្ទះនឹងយប់នោះអ្នកឈឺចុកពោះឆ្អល់ពេញមួយយប់នោះទេអ្នកមិនបានប្រតិករឿងចូលគ្នាក្នុងគ្រាដែលអ្នកឃើញនរណាម្នាក់ជ្រុះរបស់នៅលើផ្លូវហើយអ្នកជួយរើសឲ្យគេនឹង10នាទីក្រោយមកអ្នកមានកន្លែងចតឡាននៅចំច្រកចូលតែម្ដងនោះទេអ្នកមិនបានប្រតិកលារឿងគ្នាចូលគ្នានៅក្នុងគ្រាដែលអ្នកជួយធ្វើការងារផ្ទះប្រកបដោយសេចក្តីសុខនៅថ្ងៃបន្ទាប់អ្នកទទួលបានដំណឹងល្អថាអ្នកត្រូវតែជាអ្នកទទួលរង្វាន់ទូរទស្សន៍មួយគ្រឿងពីក្រុមហ៊ុនទូរស័ព្ទដៃដែលអ្នកប្រើនោះទេអ្នកមិនបានប្រតិករឿងចូលគ្នាក្នុងគ្រាដែលអ្នកបានជួយមិត្តភ័ក្តិម្នាក់នៅក្នុងសប្តាហ៍នេះចៅហ្វាយរបស់អ្នកហើយអ្នកចូលរួមពិធីជប់លៀងជាមួយនោះទេរាល់ពេលរាល់វេលានៃស្ថានភាពលក្ខខណ្ឌរបស់ជីវិតអ្នកកំពុងតែទទួលបានអ្វីដែលអ្នកផ្ដល់ចេញទៅមិនថាអ្នកគិតប្រតិកវាចូលគ្នាឬអត់នោះទេសម្បត្តិយ៉ាងមិនមែនបានមកពីពិភពខាងក្រៅទេគ្រប់យ៉ាងគឺមកពីខាងក្នុង
ចំណុចរបត់បើអ្នកបញ្ចេញកំណត់វិជ្ជមានចេញទៅឲ្យលើសពី 50% ជាជាងការបញ្ចេញកំណត់អវិជ្ជមាននោះបង្ហាញថាអ្នកដល់ចំណុចផ្លាស់ប្ដូរហើយទោះជាអារម្មណ៍នឹកគិតល្អល្អត្រឹមតែ 51% ក៏ដោយក៏អ្នកអាចបង្វែរចិត្តាជីវិតរបស់អ្នកបាននេះគឺជាសេចក្តីអធិប្បាយពន្យល់អំពីប្រការនេះនៅពេលដែលអ្នកផ្ដល់ក្តីស្រឡាញ់គឺមិនត្រឹមតែទទួលស្ថានភាពនៃលក្ខខណ្ឌបរិស្ថានដែលអ្នកស្រឡាញ់ចេះត្រឡប់មកប៉ុណ្ណោះទេគឺវាបន្ថែមក្តីស្រឡាញ់និងតម្លៃវិជ្ជមានឲ្យជីវិតអ្នកផងដែរតម្លៃវិជ្ជមាននៃការឡើងថ្មីនេះនឹងកាន់តែស្រូបទាញរបស់ដែលជាវិជ្ជមានកាន់តែច្រើនឡើងបង្កើនសេចក្តីស្រឡាញ់និងតម្លៃវិជ្ជមានច្រើនឡើងច្រើនឡើងដល់ជីវិតអ្នកបន្តិចម្ដងបន្តិចម្ដងគ្រប់បែបយ៉ាងមានធម៌ពុលស្រូបទាញនៅពេលរបស់ល្អល្អចូលមកក្នុងជីវិតរបស់អ្នកនោះវានឹងចេះតែស្រូបទាញរបស់ល្អល្អបន្ថែមកាន់តែច្រើនឡើងទៀតអ្នកអាចផ្លាស់ប្ដូរបទពិសោធន៍ដែលអ្នកហៅថា you on ឡើងឬកំពុងតែមានសំណាងល្អនៅពេលមានអ្វីល្អល្អកើតឡើងចំពោះអ្នកហើយនៅមានអ្វីល្អល្អតាមមកជាច្រើនបែបយ៉ាងបន្ថែមទៀតស្ថានភាពបែបនេះកើតឡើងបានគឺព្រោះតែអ្នកផ្ដល់ក្តីស្រឡាញ់ចេញទៅច្រើនជាងអារម្មណ៍ក្នុងផ្លូវអវិជ្ជមានហើយនៅពេលក្តីស្រឡាញ់នោះឆ្លប់បញ្ចាំងត្រឡប់មករកអ្នកគឺកាន់តែបង្កើនសេចក្តីស្រឡាញ់ឲ្យដល់ជីវិតអ្នកនិងកាន់តែស្រូបទាញរបស់ល្អល្អចូលមកក្នុងជីវិតរបស់អ្នកអ្នកអាចផ្លាស់ប្ដូរនិងធ្លាប់មានបទពិសោធន៍ដែលផ្ទុយស្រឡះពីនេះដូចជានៅពេលអ្នកមានបញ្ហាស្មុគស្មាញកើតឡើងចំពោះអ្នកហើយបញ្ហាផ្សេងៗចេះតែកើតមានឡើងជាបន្តបន្តផងដែរស្ថានភាពបែបនេះអាចកើតមានឡើងគឺព្រោះតែអ្នកបញ្ជូនរលកសញ្ញាអវិជ្ជមានចេញទៅច្រើនជាងសេចក្តីស្រឡាញ់ហើយនៅពេលបញ្ហាអវិជ្ជមានចេះត្រឡប់មករកអ្នកវិញពេលនោះវាចេះតែកើនឡើងនូវតម្លៃអវិជ្ជមានកាន់តែច្រើនឡើងច្រើនឡើងដល់ជីវិតរបស់អ្នកហើយវានឹងស្រូបទាញរបស់បញ្ហារឿងរ៉ាវអវិជ្ជមានផ្សេងៗចិត្តទៅច្រើនឡើងច្រើនឡើងហើយអ្នកអាចហៅថាគ្រោះជន់គ្រោះប៉ុន្តែតាមពិតទៅវាមិនមែនជារឿងជោគវាសនាអ្វីនោះទេច្បាប់នៃការស្រូបទាញអំណោះទេដែលកំពុងទៅដើរទូនាទីជាទៀងទាត់នៅក្នុងជីវិតអ្នកបទពិសោធន៍ផ្សេងៗមិនថាល្អឬអាក្រក់សុទ្ធតែជះផលត្រឡប់នៃភាពនៃចំណែកភាគរយនៃសេចក្តីស្រឡាញ់ឬរលកសញ្ញាអវិជ្ជមានដែលអ្នកបញ្ជូនទៅការប្រែប្រួលរវាងសំណាងល្អឬគ្រោះអាក្រក់កើតឡើងនៅត្រង់ចំណុចរបត់ដែលអ្នកផ្លាស់ប្ដូរអារម្មណ៍នៅគិតណាមួយដោយសារហេតុនេះហើយទើបអ្នកមានជីវិតសុខសប្បាយប្រះចាក់ទុកផងទៅពងជប់ជានិច្ចដែលហេតុនេះហើយទើបអ្នកអាចសាងធម្មពលវិជ្ជមានដើម្បីស្រូបទាញទ្រព្យសម្បត្តិភាពសុខសេងសានមកកាន់ជីវិតរបស់អ្នកបើអ្នកចង់ការប្រែជីវិតខ្លួនឯងអ្វីដែលត្រូវធ្វើគឺត្រូវតែដាក់ទម្ងន់ទៅម្ខាងដោយផ្ដល់ក្តីស្រឡាញ់តាមរយៈអារម្មណ៍នឹកគិតល្អល្អត្រឹម 50% នៃអារម្មណ៍ទាំងអស់នៅពេលជឿនៅចំណុចរបត់នៃការផ្ដល់ក្តីស្រឡាញ់ឲ្យបានច្រើនជាងការផ្ដល់អ្វីដែលអវិជ្ជមាននោះក្តីស្រឡាញ់ដែលចេះត្រឡប់មករកអ្នកវិញក៏ចេះតែនឹងពង្រីកខ្លួនដោយស្រូបទាញសេចក្តីស្រឡាញ់ឲ្យចូលមករកអ្នកកាន់តែច្រើនឡើងបន្ថែមទៀតតាមច្បាប់នៃការស្រូបទាញអ្នកនឹងបានជួបប្រទះនឹងការកើនឡើងរឿងល្អល្អជាបន្តបន្ទាប់ជំនួសឲ្យរឿងអវិជ្ជមានចេះត្រឡប់មករកអ្នកកើនទ្វេដងអ្នកនឹងទទួលបានតែរឿងល្អល្អច្រើនឡើងនឹងការទ្វេដងជារឿយៗនៅគ្រប់ផ្នែកនៃជីវិតអ្នកហើយនេះគឺជាអ្វីដែលអ្នកទៅគួរតែទទួលបានពេលក្រោយពីដំណេកជារៀងរាល់ថ្ងៃអ្នកកំពុងតែឈរនៅត្រង់ចំណុចរបត់នៅថ្ងៃនោះនៅក្នុងជីវិតផ្នែកមកខាងនៅបង្វែរទៅកាន់ថ្ងៃដ៏អស្ចារ្យដែលអ្នកមានរឿងរ៉ាវល្អល្អកើតឡើងប៉ុន្តែផ្នែកមកខាងទៀតជាថ្ងៃដែលមានបញ្ហាស្មុគស្មាញអ្នកគឺជាអ្នកគូសវាងវាសនារបស់ខ្លួនឯងក្នុងមួយថ្ងៃមួយថ្ងៃដោយអារម្មណ៍នឹកគិតរបស់ខ្លួនឯងអារម្មណ៍នឹកគិតរបស់អ្នកគឺជាអ្វីដែលអ្នកផ្ដល់ចេញទៅហើយប្រកាសណាស់ថាជាវត្ថុតែមួយជាមួយនឹងអ្វីដែលអ្នកទទួលបានត្រឡប់មកវិញនៅថ្ងៃនោះពលគឺវាតាមចោមរោមឡោមព័ទ្ធអ្នកពេញមួយថ្ងៃទោះជាអ្នកទៅទីណាក៏ដោយអ្នកចាប់ផ្ដើមថ្ងៃថ្មីដោយពេញចិត្តពេញថ្លើមដោយសេចក្តីសុខហើយថែរក្សាអារម្មណ៍នឹកគិតល្អល្អនោះទុកឲ្យបានថ្ងៃថ្មីរបស់ថ្មីក៏នឹងស្រស់បំព្រងប៉ុន្តែបើអ្នកចាប់ផ្ដើមថ្ងៃថ្មីដោយអារម្មណ៍តានតឹងនិងមិនព្រមផ្លាស់ប្ដូរវាចេញនោះថ្ងៃថ្មីរបស់អ្នកក៏នឹងគ្មានអ្វីល្អសោះឡើយមួយថ្ងៃនៃអារម្មណ៍នឹកគិតល្អល្អមិនត្រឹមតែផ្លាស់ប្ដូរមួយថ្ងៃក្នុងជីវិតរបស់អ្នកនោះទេវាផ្លាស់ប្ដូរនៃថ្ងៃខាងស្អែកនឹងពេញមួយជីវិតរបស់អ្នកផងដែរបើអ្នកថែរក្សាអារម្មណ៍នឹកគិតល្អល្អនោះទុកហើយចូលដំណេកដល់អារម្មណ៍ល្អល្អនោះអ្នកនឹងចាប់ផ្ដើមថ្ងៃថ្មីដោយអារម្មណ៍ល្អល្អដែលសន្សំទុកហើយបើអ្នកមានអារម្មណ៍ល្អជាបន្តទៅយូរទៅតាមទីបំផុតដែលអ្នកអាចធ្វើទៅបាននោះអារម្មណ៍ល្អល្អទាំងនោះនឹងចេះតែពង្រីកបង្កើនច្រើនឡើងច្រើនឡើងទៅតាមច្បាប់នៃការស្រូបទាញពេលវេលាកន្លងទៅមួយថ្ងៃទៅមួយថ្ងៃជីវិតរបស់អ្នកនឹងកាន់តែប្រសើរឡើងជាបន្តបន្ទាប់ចូលរស់នៅជាមួយនឹងថ្ងៃនេះមិនមែនថ្ងៃម្សិលមិញឬថ្ងៃស្អែកនោះទេមានតែថ្ងៃនេះប៉ុណ្ណោះចូលរស់នៅជាមួយនឹងបច្ចុប្បន្នកុំបដោយឲ្យថ្ងៃស្អែកមករៀងស្ទះមនុស្សជាច្រើនមិនព្រមរស់ជាមួយនឹងថ្ងៃនេះទេ
ពួកគេរវល់តែងប់ងល់គិតពីអនាគតឲ្យមិនដឹងថាការរៀបចំជីវិតនៅថ្ងៃនេះវាគឺជាការសាងអនាគតអ្វីដែលយើងមានអារម្មណ៍នៅថ្ងៃនេះនេះឯងជាអ្វីដែលសំខាន់ព្រោះថាជាវត្ថុតែមួយដែលកំណត់អនាគតរបស់យើងថ្ងៃនេះមួយនេះមួយគឺជាឱកាសក្នុងការសាងជីវិតថ្មីព្រោះក្នុងមួយថ្ងៃមួយថ្ងៃយើងកំពុងតែឈរនៅត្រង់ចំណុចរបត់នៃជីវិតហើយក្នុងមួយថ្ងៃមួយថ្ងៃអ្នកកំពុងតែផ្លាស់ប្ដូរអនាគតរយតាមរយៈអារម្មណ៍នៃគិតរបស់អ្នកផ្ទាល់ការបើអ្នកលំអៀងទៅខាងអារម្មណ៍នៃគិតល្អល្អធម្មពលនៃសេចក្តីស្រឡាញ់នឹងបង្វែរជីវិតរបស់អ្នកយ៉ាងឆាប់រហ័សរហូតដល់ស្ទើរតែមិនគួរឲ្យជឿ